ឈានចូលដល់ចំណាប់អារម្មណ៍របស់ខ្ញុំលើប្រធានបទនៅថ្ងៃនេះខ្ញុំចង់បញ្ជាក់អំពីរឿងថវិកា10ដុល្លារដែលក្មួយជាអ្នកសម្របសម្រួលគាត់និយាយមិញខ្ញុំសូមបញ្ជាក់ឲ្យបានច្បាស់បន្តិចថវិកា10ដុល្លារនេះគឺតម្រូវចំពោះសមាជិកអង្គសមាជបុគ្គលដែលមានសិទ្ធិបោះឆ្នោតក្នុងកិច្ចការសមាជនៅថ្ងៃនោះមិនមែនសមាជិកទូទៅទេគឺបុគ្គលដែលជាសមាជិកអង្គសមាជហើយយើងមានភ្ញៀវរបស់យើងអ្នកចូលរួមផ្សេងៗនឹងជារឿងផ្សេងមួយទៀតប៉ុន្តែសមាជិកអង្គសមាជដែលមានសិទ្ធិមានកាតព្វកិច្ចក្នុងការបោះឆ្នោតសម្រាប់លក្ខន្តិកៈរចនាសម្ព័ន្ធតាំងពីប្រធាននិងរចនាសម្ព័ន្ធផ្សេងៗទៀតក្នុងបកបុគ្គលប្រភេទនឹងត្រូវបានជ្រើសរើសដោយក្រុមប្រសាខេត្តនីមួយៗជៀសវាងដោយគណៈបកដតីទៀតគេគ្រាន់តែនិយាយថាសមាជអាចផ្លាស់ប្ដូរមេបកបានដល់យើងមិនបាននិយាយអំពីតួអង្គសមាជអញ្ចឹងទៅគេគ្រាន់តែរៀបចំពិធីមួយអញ្ចឹងទៅគេថាគេរៀបចំសមាជរបស់គណៈបកហើយគេទម្លាក់ប្រធានបកគេចង់ដូរស្អីស្អីក៏បានដែរពីព្រោះគេមិនបានកំណត់អំពីបុគ្គលិកលក្ខណៈការជ្រើសរើសសមាជិកអង្គសមាជដល់ពេលអញ្ចឹងគណៈបកដតីទៀតគេងាយបំបែកណាស់សម្រាប់គណៈបករបស់យើងមិនចង់បានចំនួនច្រើនដែលសម្បើមយកទៅសម្រាប់នៅសមាជទេប៉ុន្តែយើងចង់បានខ្លឹមសារមានន័យថាបុគ្គលដែលមានសិទ្ធិមានកាតព្វកិច្ចក្នុងការសម្រេចរឿងផ្សេងៗក្នុងរឿងសមាជគឺជាបុគ្គលដែលមានខួរក្បាលមានសមត្ថភាពអាចត្រិះរិះពិចារណាបានគណៈបកដតីទៀតជាពិសេសគឺរើសប្រធានបកហ្នឹងគេបោះឆ្នោតដោយការលើកដៃចំណែកសមាជិកអង្គសមាជរបស់យើងគឺបោះឆ្នោតសម្ងាត់ក្រែងលោកអ្នកណាមួយគេមិនពេញចិត្តជាមួយនឹងសមាជិកបេក្ខជនប្រធានបកបេក្ខជនគណៈកម្មការនាយកឬគណៈកម្មការចិនត្រៃអចិនត្រៃអីអញ្ចឹងទៅគាត់អាចបោះឆ្នោតជាសម្ងាត់បានពីព្រោះយើងត្រូវការខ្លឹមសារអញ្ចឹងហើយបានយើងប្រើរចនាសម្ព័ន្ធរបស់ពួកយើងគឺរចនាសម្ព័ន្ធខេត្តដែលគាត់បានស្គាល់គ្នាគាត់ជ្រើសរើសបុគ្គលដែលគាត់ទុកចិត្តជាមនុស្សដែលយល់ការជាមនុស្សដែលធ្វើការចង់និយាយថាយើងប្រមូលមនុស្សយកទៅបោះឆ្នោតគឺជាមនុស្សដែលមានខ្លឹមសារអង្គសមាជរបស់យើងគឺជាអង្គសមាជដែលមានខ្លឹមសារដូច្នេះដើម្បីដំណើរការអង្គសមាជរបស់យើងទៅបានយើងតម្រូវឲ្យមានការបង់ថវិកាខ្លះជាពិសេសគឺសមាជិកចូលរួមអង្គសមាជគឺយើងតម្រូវឲ្យបង់ម្នាក់10ដុល្លារហើយយើងផ្ដល់ទៅឲ្យវិញនៅមួកមួយហើយនឹងអាវមួយមួករបស់យើងតម្លៃ2ដុល្លារកន្លះអាវ7ដុល្លារកន្លះសម្រាប់អាវរបស់ពួកយើងយើងមិនចង់ធ្វើលក្ខិលក្ខៈដូចគណៈបកដតីទៀតទេអាវហ្នឹងគឺថាខ្ញុំទៅរកមើលអាវអាថ្លៃខ្ញុំទិញនៅស្រុកថៃហ្នឹង175ដុល្លារដល់ពេលយើងយកមកឲ្យគេអត់យើងកំងគេឲ្យដេម៉ូតដូចយើងកំងអញ្ចឹងវាតម្លៃចិត្ត7ដុល្លារហ្នឹងហើយដូច្នេះសរុបទាំងពីរហ្នឹងទៅវា10ដុល្លារសម្រាប់ការហូបចុកផ្សេងៗទៀតយើងប៉ះបើគ្នាពីព្រោះសមាជិករបស់យើងមានធនធានមិនស្មើគ្នាទេអញ្ចឹងមានអ្នកគ្រប់គ្រងគណៈបករបស់យើងនៅបរទេសនៅកូរ៉េអីជាដើមគេជួយមកដើម្បីយើងជួលសាលដើម្បីចិញ្ចថ្លៃថវិកាសម្រាប់មហូបអាហារអញ្ចឹងយើងមិនតម្រូវឲ្យសមាជិកអង្គសមាជរបស់យើងគាត់បង់លុយថ្លៃហូបចុកនឹងទៀតទេគឺយើងប៉ះបើគ្នាធ្វើម៉េចឲ្យចលនារបស់យើងដើរទៅមុខបានអញ្ចឹងបានជាយើងគិតគូរត្រិះរិះពិចារណាទៅតម្រូវឲ្យសមាជិកអង្គសមាជរបស់យើងនឹងបង់ម្នាក់10ដុល្លារប៉ុន្តែនេះគឺជាគោលការណ៍រួមក្នុងករណីដែលសមាជិកអង្គសមាជរបស់យើងគាត់ពុំមានលទ្ធភាពដល់កម្រិតនឹងទៀតនឹងយើងត្រូវពិភាក្សាក្នុងរង្វង់ថ្នាក់ខេត្តរបស់យើងណាហើយថ្នាក់ខេត្តហ្នឹងបើដោះស្រាយមិនចេញក៏យើងត្រូវតែជែកគ្នាក្នុងរង្វង់បករបស់យើងណាអញ្ចឹងសរុបមកវិញកុំឲ្យឮឃើញថាអូលុយលុយលុយនឹងទី1ទី2កុំឲ្យបងប្អូនអត់ដឹងថាបុគ្គលណាខ្លះដែលការសម្រេចចិត្តរបស់បកយើងតម្រូវឲ្យបង់លុយក្នុងពេលសមាជហ្នឹងគឺសមាជិកអង្គសមាជសម្រាប់
អ្នកដែលចូលរួមទូទៅទៀតជាសមាជិកគាំទ្រនឹងយើងមិនបានមានគោលការណ៍កំណត់អំពីការចេញថវិកាឡើយបន្ទាប់មកទៀតខ្ញុំចង់និយាយអំពីប្រធានបទដែលខ្ញុំចង់និយាយនៅថ្ងៃនេះចំណាប់អារម្មណ៍ដំបូងរបស់ខ្ញុំចាប់ផ្ដើមអំពីពាក្យថានយោបាយជាមុនសិនបងប្អូនកុំអាលគិតអំពីនៃពាក្យថានយោបាយដែលបងប្អូនទទួលបានពីបទពិសោធន៍ក្នុងសង្គមរបស់បងប្អូនទៅក្នុងសង្គមរបស់បងប្អូនអ្នកនយោបាយវាធ្វើនយោបាយទៅបងប្អូនពាល់ត្រូវបានជាបទពិសោធន៍ជាទូទៅបងប្អូនឲ្យនយោបាយនៃពាក្យនយោបាយហ្នឹងរៀងខ្លួនទៅជាការរកប្រយោជន៍របស់អ្នកធំអាពួកហ្នឹងវាចង់ធ្វើធំវាចង់យកតំណែងយកតួនាទីហ្នឹងបម្រើផលប្រយោជន៍ផ្ទាល់ខ្លួនរបស់វាដូច្នេះវាក៏បង្កើតគណៈបកនយោបាយមកបទពិសោធន៍ក្នុងសង្គមវាបានផ្ដល់ឲ្យប្រជាពលរដ្ឋនៅការយល់មួយអំពីនយោបាយយើងមិននិយាយអំពីនយោបាយក្នុងន័យដែលប្រជាពលរដ្ឋបានទទួលពីសង្គមជាក់ស្ដែងរបស់យើងទេយើងនិយាយអំពីនយោបាយក្នុងន័យត្រង់ក្នុងន័យត្រឹមត្រូវដែលគេបង្កើតពាក្យថានយោបាយមកនយោបាយគឺជាកិច្ចការរបស់ជនសប្បុរសដែលចង់ជួយអ្នកដទៃតាមការយល់ឃើញរបស់ខ្លួនមើលឃើញថាសង្គមទាំងមូលនឹងវាមានបញ្ហាបែបហ្នឹងបើតាមកំណត់អញត្រូវដោះរបៀបនេះដើម្បីឲ្យចេញជាប្រយោជន៍សាធារណៈបានណាបងប្អូនគ្មានចិត្តឯណាទៅចង់បានផលប្រយោជន៍ផ្ទាល់ខ្លួនក្នុងរឿងលោកធម៌ណាមួយក្នុងសកលភាពនយោបាយរបស់ខ្លួនឡើយមុខមាត់តំណែងតួនាទីគេឈ្មោះគឺអត់ទាំងអស់បើសិនណាជាគេធ្វើត្រូវចិត្តយើងហើយត្រូវការយល់របស់យើងហើយអ្នកនយោបាយមិនចេញមុខមកទេអ្នកនយោបាយត្រឹមត្រូវមិនចេញមុខមកទេបើគេធ្វើការងារនឹងកើតហើយទុកឲ្យគេធ្វើទៅតែដល់ពេលឃើញថាការដោះស្រាយបញ្ហាសង្គមនឹងវាមិនស្របតាមការយល់របស់យើងมันបានចេញជាប្រយោជន៍សាធារណៈប្រយោជន៍របស់ប្រជាពលរដ្ឋស្របតាមការយល់របស់យើងអ្នកនយោបាយក្នុងន័យត្រឹមត្រូវគឺចេញមកនេះនយោបាយក្នុងន័យត្រឹមត្រូវប៉ុន្តែនយោបាយស្រុកខ្មែរគេធ្វើឲ្យខូចអស់ហើយដល់ពេលប្រជាពលរដ្ឋគាត់ឃើញនយោបាយស្រុកខ្មែរវាខូចអញ្ចឹងអានយោបាយនឹងវាជះដល់ខួរក្បាលរបស់គាត់បង្កើតនយមន័យនៃពាក្យនយោបាយដោយខ្លួនគាត់នយោបាយគឺជាការបោកប្រាស់នយោបាយគឺជារឿងក្លិចក្លុចនយោបាយគឺជារឿងរបស់អ្នកធំចង់ធ្វើធំវាបង្កើតរឿងឆ្លោះគ្នាយើងជាប្រជាពលរដ្ឋទៅតាក់ព័ន្ធអីជាមួយនឹងនយោបាយនេះគឺជានយមន័យដែលមានលក្ខណៈជ្រៅដិតដាមក្នុងខួរក្បាលរបស់ប្រជាពលរដ្ឋពីព្រោះជានយមន័យបានដោយបទពិសោធន៍ជាក់ស្ដែងក្នុងសង្គមខ្មែរអត្រង់ដឹងថាយើងទៅកែផ្នត់គំនិតដែលដាក់យ៉ាងជ្រៅក្នុងអារម្មណ៍ក្នុងខួរក្បាលក្នុងការយល់របស់ប្រជាពលរដ្ឋខ្មែរវាគឺជារឿងលំបាកក៏ប៉ុន្តែគឺជារឿងចាំបាច់ខានមិនបានដែលយើងត្រូវតែធ្វើពីព្រោះយើងត្រូវអោបមួយទំហឹងឲ្យសង្គមជាតិរបស់យើងឈានចូលមករកផ្លូវត្រឹមត្រូវវិញបើមិនអញ្ចឹងទេសង្គមរបស់យើងរីកចម្រើនមិនបានទេអញ្ចឹងដំបងដៃយើងត្រូវការកែផ្នត់គំនិតការយល់របស់ប្រជាពលរដ្ឋតាមរយៈនៃការពន្យល់អមដោយហេតុផលដើម្បីឲ្យប្រជាពលរដ្ឋយកទៅត្រិះរិះពិចារណាពិតជាមានការលំបាកណាស់ហើយពិតណាស់ថាវាមានការលំបាកខ្លាំងណាស់បងប្អូនក៏ប៉ុន្តែវាគឺជាកិច្ចការមួយដែលយើងត្រូវតែធ្វើដោយខានមិនបានបើមិនកែឬគល់សកម្មភាពតាមកាយនិងវាចាគឺការយល់ទេវាអត់មានការផ្លាស់ប្ដូរសកម្មភាពតាមកាយនិងវាចាឡើយលុះត្រាតែយើងអាចប្ដូរការយល់របស់ប្រជាពលរដ្ឋបានហើយការយល់របស់ប្រជាពលរដ្ឋខុសមិនមែនមានតិចទេណាបងប្អូនរឿងជំនឿសាសនារឿងនយោបាយទស្សនៈកំបិចកំប៉ុកក្នុងជីវិតរស់នៅគោលដៅនៃការរស់សុទ្ធសឹងតែយើងត្រូវយកមកត្រួតពិនិត្យកន្លែងណាមួយរួចហើយត្រូវកែអាកែនឹងហើយគេហៅថាបដិវត្តអាបដិវត្តនឹងហើយបុគ្គលដែលធ្វើបដិវត្តវាត្រូវមានគុណសម្បត្តិដាច់ដោយឡែកខុសពីជនសាមញ្ញអាបដិវត្តនឹងហើយវាបង្កជាទំនាស់បង្កជាបញ្ហាបង្កើតជាឧបសគ្គវាគឺជារឿងប្រានៃដំណើរការបដិវត្តនេះបើយើងបានប្រមាលមើលពីដំណើរបដិវត្តទាំងអស់យើងប្រមាលមើលពីឧបសគ្គ
អ្វីវានឹងកើតមានឡើងក្នុងដំណើរការបដិវត្តពេលណាយើងប្រមាណមើលអស់អញ្ចឹងបងប្អូនសកម្មភាពរបស់យើងគឺវានឹងតាំងសុខនៅលើអ្វីដែលយើងយល់ថាត្រឹមត្រូវបណ្ឌិតឃើញទុកមិនទាន់ដល់យោបល់គិតទុកពីចម្ងាយលុះដល់ទុកនោះមកដល់កាយមុខនៅប្រព្រៃមិនតក់ស្លុតជនបដិវត្តទាំងឡាយឲ្យតែបដិវត្តត្រឹមត្រូវគឺពួកគេបានយល់ពីដំណើររឿងនឹងទាំងអស់បងប្អូនស្រុកខ្មែរពីណាគេថាអីក៏ថាទៅប៉ុន្តែសម្រាប់សម្ព័ន្ធដើម្បីប្រជាធិបតេយ្យនៅតែប្រកាន់ពាក្យថាចលនាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគឺជាចលនាបដិវត្តយ៉ាងស៊ីជម្រៅមួយនៅក្នុងសង្គមជាតិរបស់យើងដាច់ខាតយើងត្រូវតែធ្វើបដិវត្តត្រង់អ្នកណាគេថាអីក៏ថាទៅយើងប្រមាណដឹងមុនហើយថាតើពេលណាយើងធ្វើអញ្ចឹងវាអាលែកស៊ីវាស្គៀបវារមាស់វារលាកដល់ក្រុមណាខ្លះយើងបានដឹងទុកជាមុនហើយប៉ុន្តែបងប្អូនត្រូវពិនិត្យអំពីក្រមសច្ចានុម័តរបស់ធម្មជាតិតែសេចក្តីពិតរំកិលទៅមុខហើយរំកិលក្នុងល្បឿនកាន់តែលឿនឡើងលឿនហើយលឿនឡើងហើយអត់មានអ្វីមកទុកសេចក្តីពិតបានទេបងប្អូនបងប្អូនឃើញជាក់ស្ដែងអង្ការពីខ្ញុំចេញមកពីរដ្ឋសភាក្បាលមូលតលតឯងមកដល់ពេលឥឡូវបងប្អូនឃើញទេសកម្មភាពអ្នកគ្រប់គ្រងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឬចលនាបដិវត្តក្នុងទឹកដីសវណ្ណភូមិរបស់យើងនេះធ្វើការទាំងយប់ទាំងថ្ងៃរស់រវើកគេមកប្រឆាំងជាមួយនឹងយើងខ្ញុំចង់តែសើចដល់ដំណាក់កាលនេះហើយហួសពេលឡាអូនវាហួសពេលបងប្អូនបើវាចេះធ្វើបានណាវាធ្វើបានតាំងពីខ្ញុំចេញមកម៉េះប៉ុន្តែវាមើលងាយការបងប្អូនដំបងដៃវាចេញមកពេលដំបងដៃពេលយើងចេញមកវាធ្វើមិនដឹងមិនលឺណាស្មានវាមិនត្រូវណាវាថាធ្វើមិនដឹងមិនលឺទៅវាគ្មានបានការអីទេហើយក៏ចំអកលក់លើយឲ្យយើងអញ្ចឹងទៅបន្ទាប់មកទៀតឃើញហើយទៅមុខហើយបើទុកវាឲ្យលាយអញហើយត្រង់អាអញហ្នឹងក៏ពងអាធើហ្នឹងវាអាក្រក់វាអាត្មានិយមវាបោកប្រាស់គេកុំអាគិតប៉ុន្តែតើវាធ្វើអញ្ចឹងឲ្យលាយអញហើយដល់លាយអញហើយប្រជុំក្បាលគ្នាជើមគិតរឿងហ្នឹងហួសពេលឡើយទៅព្រោះអីវាលែងទៅជាកិច្ចការរបស់ខ្ញុំតែម្នាក់ឯងហើយប្រជាប្រដ្ឋបានពណ៌ត្រូវថារឿងនេះជារឿងរបស់គាត់ប្រយោជន៍នេះជាប្រយោជន៍របស់គាត់អ្នកណាមកទុកចលនានេះគឺមិនគឺមានន័យថាបំផ្លាញប្រយោជន៍របស់គាត់ពេលណាគាត់ពណ៌ត្រូវបែបហ្នឹងហើយពីណាទៅធ្វើអីឈ្នះបងប្អូនធ្វើមិនបានទេដូចដាច់យុរដ្ឋមន្ត្រីអញ្ចឹងអង្ការពីគេបាតកម្ម98ខ្ញុំនៅចាំណាបងប្អូនគាត់មើលងាយការគាត់ថាម៉េចហេះឲ្យវាបាតទៅមុខរដ្ឋសភាណាវាបាតទៅ98ហ្នឹងបាតឲ្យវាដេកនឹងកាត់កូនកាត់ចៅនឹងទៅគាត់ថាចឹងមានអីបងប្អូនអើយវាផ្ទុកគ្នាណាវាពឹងគ្នាណាអាអ្នកក្លៀនច្រាស់ហ្នឹងវាមានទៅបាតកម្មស្អីប៉ិនវាអត់កន្លែងច្រាស់ជាពិសេសគឺពួកបដិញទៅដេកស៊ីហ្មងដេកស៊ីកាត់កូននៅក្នុងចិត្តច្រើនចូលច្រើនទៅគណៈបកប្រជុំគ្នាតាជំនាន់នោះថាអ្នកដែលមកអង្គុយបាតកម្មហ្នឹងសត្វតអ្នកមកដេកស៊ីទេគ្មានបាតកម្មអីទេដល់ពេលនៅក្នុងបាំងគេថាឲ្យវាស៊ីទៅវាក៏ជួយយើងដែរធ្វើបាត់តាវាមិនមែនមានឆន្ទៈមកបាតកម្មរឿងសិលឹកស្នោតរឿងមិនត្រឹមទៅអីទេប៉ុន្តែវាមកអង្គុយច្រើនទៅហ្នឹងវាជួយចលនារបស់យើងដើម្បីឲ្យគេមើលឃើញថាអាចលនាហ្នឹងជាចលនាប្រឆាំងកណ្ដាលធំទៅអញ្ចឹងវាពឹងគ្នាទៅវិញទៅមកវាកើតមានអាការរីកធំធាត់ទៅធំធាត់ទៅវាបានស៊ីនោះនិយាយពីមនុស្សជាពិសេសអ្នកអំពេញចូលលុយថាចូលយកតែមែនតែណាឡើងរីងរៃខ្លួនអស់ទៅគេទាំងឯងហើយអាអ្នកមកដេកស៊ីហ្នឹងដេកហើយសម្ដេចឯនោះគាត់ចាំមើលកាលណាវាលាយវាមិនអាលាយវាធំទៅដំបងដៃគាត់ថាឲ្យធ្វើទៅទៅឲ្យកាត់កូនកាត់ចៅទៅយកតែធំទៅអាដេកមកដេកស៊ីកាន់តែច្រើនទៅមិនដឹងជារឿងស្អីខ្ញុំហ៊ានថាដែរគាត់បាច់ខ្ទប់បឹងផ្ទះគាត់នៅឯវាមានឯករាជ្យហ្នឹងខ្ទប់បឹងបានឥឡូវកតុបឹងហ្នឹងអាកតុបឹងហ្នឹងមកពីណាខ្ញុំមិនដឹងទេកតុបឹងហ្នឹងអត់ដឹងមកពីណាទេឃើញណាដឹងគាត់នឹងគេទេខ្ញុំមិនមែនថាទេបានឥឡូវហ្នឹងប្រក្រាបបាតកម្មហ្នឹងហ្មងថាមកពីបាតកម្មហ្នឹងវាមានបឹងផ្ទះគាត់ហ្នឹងតើបងដៃគាត់ជ្រុលមាត់ណា
ประชลชลมาถ้าเอาไปเธอตึ้งถ้าเอาไปเธอตึ้งอันนั้นนักยมใหญ่ทำเมืองใหญ่กาตาเลยอะไรนะเอาแต่เคยเปิบล้างไงตึ้งอ่ะผัวไอ้เมียนบับไปสาบเหล็กงอนนะเอาแต่เคยเปิบมาตีเล่นไปเชียร์ตับไตประมดประดมคนนี้การปีมนปาตกรรมตามเพลย์ก็หลายเงือทมอ่ะตอนลอยนั่งด่าตีเล่นไปเจอตะปุตไตนึกคะแนนดักลานประมาณเนี่ยเฮ้ยนั่งอ่ะนึกแต่ปลุยที่นะเอาแต่เคยปุ๊บนั่งตีเล่นไปเจอตะปุตไตนึกคลาตะกอทมเองบดไปสาวนะยังกำตึ๊ดหายอย่างเฮ้ยตามไปตุ้ยจอนาไปยังจังก็มาบ่นเกมเมืองเยกาเฮ้ยเอาคำเบสนาไปเธอตายแต่มันเนี่ยเบียนนั่งตื้อจะมวยนั่งกาปิดนะตื้อจะมวยนั่งไปยาวซาเทระหนักนะตื้อจะมวยนั่งดำนอสไลมวยอย่างฉับบังนะอยู่อยู่ตั้งมันนึกนะมันกายด้วยนะมันเดรัจฉานได้นะกระเทือนเนี่ยอันนี้ประโยชน์อันเถอะอันนี้ประโยชน์อันเถอะเราเคยทำประโยชน์อันเจอกันแค่นี้นะเกมันเอาใหญ่กับเธอเรื่องใหญ่ด้วยนะเกมตุกไลน์นี่ไปเทียร์ไลน์นู้นเกมตุกไลน์นู้นเทียร์ไลน์นู้นนะเราเคยทำประโยชน์บางอันนะประจบมาเทียบอย่างเมื่อเคยทำอาตมนอสไลน์นั่งเตลสกมาเถิดลองยังได้ยมใหญ่ทำเมาจมูกนังกาปัดนะด่าเลยไปทมเตลทมเตลทอมมัดบ้านประชุมกระบังเนี่ยเจิมจังไอจองปำบัดจองน้าระบายยืนพวกนั้นพวกเนี่ยความตรอยเยอะก็เตะละโฟนมาขย่มก็ถ้าประมาณไงนั้นยัยปิดปุ๊กกับครึกโดยบายปุ๊กรวยหายแกเอาตำแหน่งมาทำบรรจุมาเยอะบัดเจียมันตัวมันตัวเมียนกอกกองมวยมาเพลิดกับปงสาวเตะมาเตี้ยมาเพลิดกับเปิดเตะมาเตี้ยมาเพลิดโปสัตเตะมาเตี้ยแกทาลักบัดประตอกับตัวคนนี้มาให้กระทรวงยำถับบองอะไรยังกระเทือมาย้อมปรับตะวันท่าเรื่องนี้มันแม้จะเรื่องระบบปุ๋ยยืงจับนี้ใบกระบาลหนึ่งเตะจะเรื่องระบบปะเจี๊ยบรถมาปะเตะเบิกวัดต้องเอาสัพเพียะกรอกริดดอกดาขนมสังกุมระบกวัดบังกราบสัพเพียะละอบากวัดเมียนอารมธาต้องเอาเกบังกราบสัพเพียะละอกวัดสกจัดรุ่นในขนมสังกุมนี่คือเจกาสมรจัดระบบมาจ้าปะเตะเอ้ยยืมมันบัดจังเชียงมาจากเกตเต้ตัวใบยืมจังก็เติมมันด้วยได้ทว่าแต่การนี้เราบอยืมบานหายทอดยืมสำเร็จรวยหายยกติดจัดเติมรถยนต์นะแกเอายืมจักรยืมจักรรถยนต์หนึ่งเติมหมดดอกเป็นนี่หายปัจเจียประบานตัวปอร์มิ้นอมปียืมจันนะโดยนะตกไอ้ควักเธอการนี้เราบอควักพ่อบานเชียงยืมยัดอันจังก้มจังเชียงเชียงมาจากเกบากัดไปพาประยาวเยื่ออาจจะรวบบานหายขนมสังคมนั่งละอ้อเทียงควัดติดติดบ้านมันจากเกิดอะไรจนรองครัวเกมันเงือพองสัวตาตาเยื่อแต่เธอมัดอาจเถอะอเมริกาปรับดอกบานเวียคือเจสซ์เจสไรเพียบระบ้ามาจากเกยื่อจูนปอร์เมียนอัมพีปัญหาสังคมจูนปอร์เมียนอัมพีดำนอสไรขนมสังคมนั่งเอาควัดรวยหายบากัดมันเธอเต้นี่คือจิการสำราญจัดระบำมาจากประเทศทักเก้จองในจังบอมโอนเมื่อกันนะจ๊ะบ้าบอมโอนเฮียนใหญ่จ๊ะบ้ามองทางนี่คือจิการประยุทธ์ประชังประดับรถเราเวียงสักเพียบเดียวอ้อนึงสักเพียบเดียวกรอบนี่คือจิการประยุทธ์ประชังประดับรถเราเวียงสักเพียบเดียวอ้อนึงสักเพียบเดียวกรอบพวกนี้จะเอากรมพระจะเอากรมตัวอังหรือสัมบอเทวดาปัญตาเทียบปัญญาใบสาดเต้ปัญตาเวียชโรกรมพระเทวดาเชี่ยชนสอบรอชโรกรมพระเชี่ยเนี้ยเมียนสุชีวทัวเชี่ยมนุษย์ละอ้อขนองสังกุมสมได้ปายปายสักกรรมมาเพียบบกเกลระเบิดระบุนคลังอ่ะปัญตาอันนั้นกรณ์จะเชี่ยสร้างระบาดเวียเต้เบ็ดโดนระบาดเบียมันได้สลันขมาเลยประโยชน์ระบาดเบียกู้จีกูกาทมขนมสกามาเพียบระบาดเบียครบอย่างต่างมันนู้ว่าแต่กัดปีประโยชน์ต่อครัวในบางคนเบียขมิ้นจะเทอบอลในรวยเต้บางคนจะกัดอ่ะมันนึกอัดขมาในยมเบียขมิ้นจะเทอบอลในรวยเต้ก้มเคยไปใจอ่ำหน่อยก้มเคยไปใจสะเพริ่งก้นใส่ก้มเคยไปเทอใส่ได้เมื่อเคยรูปเพียบกลางกลางโดนเจียสกามาเพียบซาเทียนน่ะแต่การปัดจะมาเริ่มรวมเจ็ดระบาดเวียคือตั้งใบพาวิญญาณตัวครุ่นบาเวียเต้อันนี้ใบซาเต้อุคองเมื่อคืนใบซาเต้บังปอนใบซาเต้ไว้ยอดเนี่ยในตักจงคล้ายบังปอนอามันหนึ่งจังนะในขนมสถาบันทมทมแต่เมียนอำนาจขนมสังกุมหรือเมียนอัตตะปอลขนมสังกุมระบาดไม่ยืนอยู่ได้มาดาวจำนวนยืนบักมกวิจัย
យកមនុស្សល្អដែលល្អគ្រប់លក្ខណៈមានបំណងខំមត់បង្ក្រាបអំពើអាក្រក់ឲ្យបានហ្នឹងយកទៅកាន់ការងារប្រទេសជាតិវិញកាន់ការងារប្រទេសជាតិគឺត្រូវបកគោទៅឲ្យបកគោដែលមានសារជាតិជំនុំល្អគ្រប់គ្រាន់គឺជាបកគោដែលចង់បង្ក្រាបអំពើអាក្រក់មិនដកដៃតែសង្គមខ្មែររបស់យើងគ្រប់កន្លែងទាំងអស់បងប្អូនគ្រប់កន្លែងទាំងអស់ចឹងបានពេលដែលដឹងថាពួកយើងមានរឿងគេប្រជុំក្បាលគ្នាគេថាថ្ងៃ28 29ហ្នឹងគេចេញសេចក្តីសម្រេចមួយពីការប្រជុំសង់ហ្នឹងតាក់ទងជាមួយនឹងខ្ញុំផ្ទាល់តាក់ទងជាមួយនឹងវាសនារបស់គណៈបកសម្ព័ន្ធដើម្បីប្រជាតៃថាតើត្រូវបិទឲ្យអត់បើខ្ញុំនៅតែបំពេញចរាចរណ៍បើគេបំពេញចរាចរណ៍បើគេខ្ញុំប្រាប់ទៅអ្នកដែលសួរខ្ញុំវិញថាអង្ការពីមុនណាយើងមានគ្នាតិចរូបភាពខាងក្រៅហាក់បីដូចជាថារឿងហ្នឹងជារឿងរបស់ខ្ញុំតឯងប៉ុន្តែឥឡូវនេះប្រជាប្រដ្ឋបានយល់ច្រើនហើយជារឿងរបស់ប្រជាប្រដ្ឋទាំងអស់គ្នាមកប្រទេសតើអ្នកចង់ឲ្យសភាវាអាក្រក់នឹងគ្រប់គ្រងប្រទេសយើងទៅមុខទៀតឬយ៉ាងម៉េចបើអ្នកចង់ម្ចាស់គេចង់ហើយហ្នឹងបងប្អូននៅទៅវាគឺជាកាតព្វកិច្ចរបស់ពួកយើងទាំងអស់គ្នាបើពួកយើងធ្វើការស្រោចស្រោចគ្នាវាគ្មាននៅបានទេបងប្អូនស្អប់ណាស់បងប្អូនអាខ្លួនឯងខូចសោះណាពាក់ផ្លាក់ល្អយកទៅពាក់ពេញខ្លួនទាំងអស់បីសាច់សោះណាកលាខ្លួនធ្វើជាមនុស្សល្អអាយើងមនុស្សត្រង់មនុស្សត្រង់មនុស្សត្រូវមនុស្សសុចរិតមនុស្សទៀងត្រង់វាពាក់ផ្លាក់ឲ្យយើងថាយើងជន់ពីលដោយសំអាងទៅលើអីសកម្មភាពតាមកាយនិងវាចាគេថាយើងគេទទួលស្គាល់ថាមនុស្សសុចរិតប៉ុន្តែវិច័យទុច្ចរិតកាយទុច្ចរិតយើងបកទៅវិញស្អីទៅវិច័យទុច្ចរិតវិច័យទុច្ចរិតគឺជាវិច័យដែលបំរើឲ្យមនុស្សទុច្ចរិតវិច័យដែលបំរើឲ្យមនុស្សទុច្ចរិតមនុស្សទុច្ចរិតដល់ពេលចឹងសំដីផ្អែមផ្អែមបំរើឲ្យមនុស្សទុច្ចរិតដើម្បីកេងប្រវ័ញ្ចគេសំដីសោកសៀតធ្វើផ្អែមផ្អែមអានឹងហើយវិច័យទុច្ចរិតស្អីទៅវិច័យសុចរិតគឺជាវិច័យដែលបំរើឲ្យមនុស្សសុចរិតយើងខ្លាំងខ្លាំងមែនប៉ុនមនុស្សយើងអញ្ចឹងហេអកណបៈហ្នឹងលើតាជេវាមិនដែលអាណាទៅដល់កាន់ក្បាលមីក្រូជេអត់រឿងឯងមានមនុស្សឈួតហាដើរទៅដល់ជេគេតាមផ្ទះឲ្យសួរសិនណាវាសិតតែមានរឿងហើយមិនហែងប្របាត់មកកណាត់អញ្ចឹងប្របាត់ថាវាអត់មានហេតុអីទាំងអស់ហូចយើងទៅជេអញ្ចឹងវាមានហេតុខាងដើមមកវាណាបើហែងជំនឹងល្អត្រឹមត្រូវហើយត្រូវមើលសិនហេតុអីបានយើងជេអាណាគេធ្វើអីគេបានយើងជេមិនអាណាគ្រាន់តែកាន់ក្បាលមីក្រូមកជេវឹងណាដល់ពេលយើងពិនិត្យមើលហេតុវាសមវាស៊ីសង្វាក់ជាមួយនឹងជេគេថាម៉េចទេអូសំដីហែងហ្នឹងពាក្យហែងហ្នឹងកាយវិការហែងហ្នឹងចរិតហែងហ្នឹងថោកសមគេជេហើយឃើញណាគេសមហ่ะតែសមសមវាស៊ីសង្វាក់គ្នាណាហាពាក្យហែងហ្នឹងវាតាក់ទាញការជេហ្នឹងហ្មងហាពាក្យហែងហ្នឹងសំដីហែងហ្នឹងសំដីសោកសៀតសោកសៀតផ្អែមក៏ប៉ុន្តែពឹសពលបងប្អូនរួមគ្នាមកផាំងកំចាត់អាសំដីថោកទាបបែបហ្នឹងបងប្អូនចេញពីសង្គមខ្មែរបានចេញឲ្យបានបងប្អូនដល់ពេលយើងរស់នៅតែជាមួយនឹងភាពសុចរិតទៀងត្រង់បងប្អូនអាសំដីសោកសៀតអាសំដីផ្អែមផ្អែមជួនកាលមិនសោកសៀតទេបងប្អូនសំដីគេធម្មតាទេប៉ុន្តែអាលក្ខស៊ីមកយើងហ្មងពីព្រោះអីយើងរស់នៅតែក្នុងដោយថាភាពសុចរិតទៀងត្រង់នឹងវាយូរពេកទេបងប្អូនដល់ពេលអញ្ចឹងសំដីរបស់គេធម្មតាសោះបងប្អូនតែយើងមើលទៅអាលក្ខស៊ីខ្លួនយើងហ្មងគាត់គេនិយាយប៉ះចិត្តយើងហ្មងដូចថាឃើញគេតែថតរូបអីចឹងណាគេថតរូបកាហើយដល់ពេលផ្ទះកាគេហ្នឹងបងប្អូនគេមានអាចារ្យដំលោកចំទៀវគេកាកូនដល់ពេលជាងថតរូបថាហើយលោកចំទៀវអង្គុយចេះលោកចំទៀវអង្គុយចុះគេទាញសពុតអីចេះចុះគេមាននិយាយអីទេហើយខ្ញុំចេះតែមើលមុខលោកចំទៀវហ្នឹងខ្ញុំសួរថាខ្ញុំសួរក្នុងខ្លួនខ្ញុំថាតើលោកចំទៀវហ្នឹងដឹងអត់ហ្នឹងនោះថាអាពួកហ្នឹងវាគ្មានចង់ហៅហើយចំទៀវស្អីទេវានិយាយអញ្ចឹងចង់បានលុយហែងទេវារៀបចំនឹងវាគ្មានគោរពហែងទេវាអត់មានគោរពហែងទីក្នុងពោះទេហើយមានមើលឃើញអត់អញអាលក្ខស៊ីនេះលោកជំទាវចុះលោកជំទាវឡើងធូនចុះ
និយាយពីគាត់ដើរពឹបមើលលោកជំទាវអូលោកជំទាវជាងចពុតខាងនេះលោកជំទាវចេះលោកជំទាវចុះខ្ញុំថាអត់មានស្រឡាញ់យើងទេហើយហេតុអីបានលោកជំទាវនឹងអត់អាលែកស៊ីខ្ញុំមិនដឹងវាអាលែកស៊ីស្ដាប់តែភ្លាមថាយីអានេះក៏ខូចមែននោះចង់បានតលុយគេតែមកទៀតស្អីក៏វាធ្វើកើតដែរណាយើងមើលមនុស្សដឹងហ្មងបងប្អូនអញ្ចឹងយើងវាត្រង់ណាបងប្អូនខ្ញុំថាប្រហែលយើងកើតក្នុងតកូលមួយម៉ែឪរបស់យើងណាដូចថាគាត់ត្រង់ពីកណើតមកគាត់មិនចេះរៀបចំរឹកពីដោយកូនគេនិមឺនមន្ត្រីគេឲ្យធ្វើរឹកណាសំឡេងគេគេធ្វើពីរហូតណានៅផ្ទះគេនិយាយផ្សេងដល់ពេលជួបអ្នកធំគេសំឡេងគេផ្សេងនិយាយទូរស័ព្ទសំឡេងគេផ្សេងដល់យើងវាមិនដឹងសំឡេងរបស់យើងតែវាអញ្ចឹងអញ្ចឹងឯងបានពេលគេសួរខ្ញុំណាបងប្អូនខ្ញុំតែគេសួរបឹកខ្ញុំរាវរកសំណួររាវរកចម្លើយក្នុងចិត្តហ្មងព្រោះយើងវាត្រង់តែអញ្ចឹងបងប្អូនត្រង់អញ្ចឹងគេសួរបឹកការខ្ញុំនៅតាណាងរៀងភ្លើងឡើងថ្លៃគេសួរឯអាដាមឥឡូវនេះភ្លើងវាឡើងថ្លៃតើឯអាដាមមានអារម្មណ៍ថាម៉េចរាវក្នុងពោះភ្លាមហ្មងរាវរាវក្នុងពោះហ្មងមានអារម្មណ៍ម៉េចអញពេលភ្លើងឡើងថ្លៃអញដូចមិនបានគិតដល់ផងណាឡើងថ្លៃមិនឡើងថ្លៃឆ្លើយអញ្ចឹងហ្មងតែមានអារម្មណ៍ម៉េចវិញអត់មានអារម្មណ៍អីផងឆ្លើយត្រង់នឹងមានអារម្មណ៍អីផងប្រាក់ខែឯងជាង2000តាណាងរៀងហើយរកក្រៅរកអីបានលុយមកកណោមកទៀតហើយលុយអញសល់ខ្លះទៀតហើយចុះឡើងភ្លើង100 200គេសួរយើងថាមានអារម្មណ៍ម៉េចយើងមិនឆ្លើយមានអារម្មណ៍ម៉េចអត់មានគិតដល់ផងឡើងកំពុងស៊ីខ្ទៀវនេះអត់មានគិតអីទាំងអស់អត់មានអារម្មណ៍ម៉េចទេធម្មតាហើយចុះអាដាមយល់ថាប្រជាពលរដ្ឋមានអារម្មណ៍ម៉េចខ្ញុំថាម៉េចបើសួរខ្ញុំសួរប្រជាពលរដ្ឋគាត់ដឹងជាងខ្ញុំពេលឡើងថ្លៃអញ្ចឹងគាត់ក្រគាត់មានអារម្មណ៍ម៉េចសួរគាត់ទៅតែខ្ញុំចង់សួរអាដាមយល់ថាប្រជាពលរដ្ឋហ្នឹងកំពុងតែមានអារម្មណ៍ថាម៉េចខ្ញុំថាចិត្តងាប់ហើយគាត់ថាគាត់យល់ថាគាត់ចិត្តងាប់ហើយអាហ្នឹងបើឲ្យខ្ញុំស្ទង់តែអារម្មណ៍គាត់តើសំណួរចុងក្រោយតើអាយអាដាមមានសំណើពើអីទៅរដ្ឋាភិបាលរាវទៀតណាក្នុងចិត្តរបស់យើងតែដោយអត់មានចង់មានសំណើពើអីផងខ្ញុំដឹងថានិយាយទៅក៏គ្មានគេធ្វើតាមយើងណាដឹងនិយាយស្អីហ្នឹងជើនិយាយដឹងសំណើពើអីផងគេមិនយកទៅជាស្ដាប់យើងទេសំណើពើគេយកគូតស្ដាប់ប៉ោះ3សំណួរបងប្អូនអ្នកកសែតវាថាដឹងចតនាដឹងរកអីយកទៅចាក់ឃើញចាក់អត់កើតដល់ពេលគេទៅសម្ភាសយឹមសវណ្ណបងប្អូនហើយអូគេដាក់ម៉ងនេះគឺជាការធ្វើបាបរបស់រដ្ឋាភិបាលមកលើប្រជាពលរដ្ឋក្នុងនាមគណៈបកសំរងស៊ីខ្ញុំមានការសោកស្ដាយខ្លាំងណាស់ហើយខ្ញុំសំណូមពរឲ្យរដ្ឋាភិបាលគិតគូរឡើងវិញអីអូគេយកទៅចាក់ខ្ញុំមកលើតែសលេងអញ្ចឹងអញ្ចឹងខ្ញុំឲ្យតែអាចបងប្អូនណាសំរងស៊ីនាំអាចអាគេសួរសំណួរអញ្ចេះគាត់ឆ្លើយចុះហ្នឹងណាមិនដែរចំណាយើងសនួរបងប្អូនស្ដាងសឹងថាដូចស្លឹកស្រូវក៏យើងឆ្លើយបុកចំយ៉ាងនេះសំរងស៊ីសនួរគេមកប៉ិនជាងទៀតក៏ឆ្លើយខុសទៀតបងប្អូនតើឃើញសំរងស៊ីឆ្លើយចំសនួរទេបងប្អូនរួមគ្នាកម្ចាត់អានេះនយោបាយខោកទៀតអញ្ចឹងចេញមើលបងប្អូនឲ្យចេញពីសង្គមរបស់យើងមើលខ្ញុំថាមកពីម៉ែអញមិនដែរបច្ចេះកូនថាឲ្យមានក្នុងក្រៅយ៉ាងបើកូនអញ្ចឹងបងប្អូនខ្ញុំណាបងប្អូនអត់មានកបិចកបុកច្រើនហ្នឹងអត់ដល់ស៊ីទៅទៀតបងប្អូនអត់ដល់ស៊ីម៉ែឪយើងក្របងប្អូនដល់ពេលអញ្ចឹងគាត់មិនសូវចេះស្លោចេះអីទៅផ្សារគាត់លក់គាត់ដូរអញ្ចឹងគាត់មកគាត់ប្រញាប់ណាអញ្ចឹងអារបស់យើងស៊ីមានដុតអាំងដុតអាំងណាសាច់គោសាច់ជ្រូកមកមកដុំមកដាក់ជូនកាចាំហុយមួយបាយមកដាក់ផ្លឹបផ្លឹបទៅហើយមានអីស៊ីទឹកត្រីហ្នឹងមិនដែលស្គាល់ជាតិថាម៉េចមានគ្រូឆ្មាបានខ្ញុំបិះអត់ចេះស៊ីគ្រូឆ្មារហូតដល់ឥឡូវបងប្អូនអត់ចឹងយកមកដល់ចុចស៊ីអញ្ចឹងហ្មងខ្ញុំចុចស៊ីយ៉ាងឲ្យស៊ីតាន់ដៃយើងដល់ពេលអាចឹងវាអត់ចេះកបិចកបុកដល់ពេលឥឡូវឃើញទឹកជ្រលក់គេដាក់មានខ្ទឹមផងសណ្តែកដីផងខ្ញុំមិនដែរស៊ីបានទេប៉ិនតែគេដាក់មកខ្ញុំមិនដឹងធ្វើម៉េចចេះស៊ីទៅខ្ញុំថាឲ្យតែទឹកត្រីអញមកបានហើយឲ្យតែទឹកត្រីហើយទឹកត្រីជ្រលក់សពបងប្អូនខ្ញុំជ្រលក់សពខ្ញុំអាចជ្រលក់នំបញ្ចុកទឹកត្រីខ្ញុំអាចទៅលក់បាញ់ឆៅទឹកត្រីអញ្ចឹងពួកឲ្យតែបានប្រៃបន្តិចតិចទៅខ្ញុំតែចឹងហើយសឡោច្រើនមុខមិនចេះស៊ីទៀតតុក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 មើលតែណាឆ្ងាញ់ស៊ីអានឹងស៊ីបន្តិចស្អែតបដ ாய் ផ្ទះយើងសឡោអត់ច្រើនមុខស៊ីច្រើនមុខពេកវិញមាត់ស៊ីតែប៉ុណ្ណឹងស៊ីតែមុខណាមុខនឹងហ្មងចឹងដល់ពេលយើងវាត្រង់វាអត់កបិចកបុកវាក្មេងមកតែវាមកចឹងហ្មងបងប្អូនមកហេសមាទោសថ្ងៃមុនផ្លិចតង្កិតទៀតបងប្អូន
ដល់ពេលទៅដល់ជាងថតគេប្រាប់ថាយើងដោះអាវដោះខោនឹងចេញទៅអាវខោមិនស្អាតទេស្លៀកទៅការក្មួយថតមួយក្មួយមិនទៅណោមទេជាងថតគេថាឲ្យចឹងណាបងប្អូនងាកមើលឡើងវិញអូអាវអញអាវទៅជួញទៅបន្តិចមក5មីលទៅបោកថ្មីថ្មីមកហ្នឹង5មីលអាវទៅជួញទៀតមែនសំគេដេញមែនអញបងប្អូនខ្ញុំអត់ដែរបានគិតសោះទៅណាអត់ដែរបានគិតសោះទៅណាបងប្អូនយើងវាអត់មានអកបិចកបុកគេថាតែពេលជួបលោកជំទាវយើងត្រូវធ្វើអញ្ចេះយើងត្រូវធ្វើចន់ថាហើយតែមុខហើយតែមុខទុកអញនៅក្រោយខ្ជិលខ្ញុំអត់ចេះអាកបិចកបុកអញ្ចឹងដល់ពេលនៅក្នុងសង្គមខ្មែរគេថាយើងអត់ចេះអញ្ចឹងយើងអត់ធ្វើនយោបាយកើតទេចង់និយាយថាយើងបោកយកការឆ្លាញ់របស់ប្រជាប្រដ្ឋមិនបានទេដល់ខ្ញុំយើងរស់នៅក្នុងភាពបែបហ្នឹងបងប្អូនយើងឆ្លាញ់ភាពបែបយើងគឺយើងមានអារម្មណ៍ថាយើងរស់នៅឥតក្បត់មនសិការខ្លួនឯងអ្នកណាគេថាយើងក៏ថាទៅតែក្នុងខ្លួនរបស់យើងវាជ្រះស្រឡះចំណែកគេវិញក្នុងខ្លួនរបស់គេក្បត់ខ្លួនគេគេដឹងតែធ្វើម៉េចកុំឲ្យអ្នកដទៃមើលឃើញអាណាមើលឃើញក៏ឃើញទៅអញភូតអាមើលមិនឃើញទៀតដូចសំងស៊ីកម្មសខាច្បាស់ក្នុងចិត្តតែហ្មងបងប្អូនថាពិតណាស់អញមិនអាចនៅជាមួយបុគ្គលនឹងកើតទេអញ្ចឹងបានខ្ញុំចេញមកបង្កើតចលនាថ្មីរួចហើយគេប្រាប់យើងថាឲ្យចូលរួមជាមួយនឹងបកប្រជាធិបតេយ្យដូចគ្នាទៅយើងប្រឆាំងដូចគ្នាច្បាស់ដូចថ្ងៃអញនៅជាតំណាងរាសអង្គុយកៅអីក្នុងគូតអង្គុយកៅអីក្នុងកៅអីអង្គុយក្នុងគូតអញនៅមិនបានផងអញស្ទង់ចិត្តអញមើលថានៅមិនកើតគេជានៀបគេជានប់ក្នុងបកបងប្អូនតសំរៀងស៊ីដើមកនិយាយពីមនុស្សធ្វើការអីប្រមាណគូឆាត់ឈប់ហើយឈរឡើងត្រង់ថ្លឹងទាំងអស់ខ្ញុំចេះតែធ្វើបដិវត្តក្នុងផ្លូវចិត្តរបស់ខ្ញុំហើយវាចង្រៃស្អីឲ្យតែដំណើរឯងចុះមកគេត្រង់ជើងត្រង់ដៃទាំងអស់ហ្នឹងឯងស្អីហាអីគេចម្លែកជាងគេតើឥឡូវរាប់មកស្អីជុះអាចមកចាញ់ខុសគេហ៎ដេកមួយមនុស្សកើតកូនមកមិនមែនកូនមនុស្សទេអីស៊ីស្អីអាអង្គុយគួយគិតទៅថាដូចតែគ្នាដល់ដូចតែគ្នាហើយចុះវាល្មិចក៏ទៅតាណាចង្រៃគេម្ល៉េះហាចង្រៃគេណាគេបបាក់គេវេទនាគ្រប់គ្នាណាខ្ញុំចង់ធ្វើបដិវត្តមកបងប្អូនអាដុំទឹកចិត្តមួយចេញមកគឺថាធ្វើបដិវត្តមករៀបចំសង្គមតាមការយល់របស់យើងមកវិញមិនតើបងមានចេះធ្វើនយោបាយស្អីបងប្អូនពីមួយថ្ងៃទៅមួយថ្ងៃវាជួបប្រទះរឿងដល់ជួបប្រទះរឿងចេះតែយកសភៅមកកត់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 ដោយដំបងដៃយើងចេះគុណលេខអញ្ចឹងបងប្អូនចេះគុណលេខលេខវាមានមេលេខវាមានពីមេលេខ1រហូតដល់មេលេខ9ដែលយើងត្រូវរៀនដំបងដៃមេលេខ1ក៏ចេះដែរដល់តែចេះមេលេខ1 2ជួនកាលលោតតែចេះលេខ7មុនលេខ6មុនដល់ពេលវាចិត្តគ្រប់ហ្នឹងបងប្អូនវាទាញគ្នាឲ្យគ្រប់ហ្មងឧបមាថាយើងខ្វះមេលេខ3យើងអត់គ្រប់ទេ3 2ដងយើងនឹកឃើញដល់3 2ដង3បូក8 2ដងយើងខ្វះយើងអត់ចេះគុណយើងនឹកឃើញដល់លេខបូកដល់តែវាគ្រប់ហ្នឹងបងប្អូនវាគ្រប់ហ៎ថាសួរស្អីមកក្រាស់បងប្អូនសួរស្អីមកក្រាស់អត់ខ្លាចហ្មងឲ្យតែក្នុងរឿងវិភាគកុំនិយាយក្នុងរឿងបច្ចេកទេសឲ្យតែក្នុងរឿងវិភាគអត់ខ្លាចហ្មងដល់ពេលគិតគិតវាគ្រប់បងប្អូនអាត្រង់ហ្នឹងតែខ្ញុំចង់ឲ្យមនុស្សប្រើខួរក្បាលដើម្បីគិតណាគេសេចក្តីសម្រាប់ចុងក្រោយបំផុតគឺផ្អែកទៅលើអ្នកប្រាជ្ញថាផ្អែកទៅលើកម្ពីផ្អែកទៅលើមនុស្សច្រើនសង្គមគេទៅអញ្ចេះអស់ហើយកម្ពីគេថាអញ្ចេះអ្នកប្រាជ្ញនេះថាអញ្ចេះប្រាជ្ញនោះថាចុះខ្ញុំចង់បង្រៀនមនុស្សថាសម្ដីអ្នកប្រាជ្ញណាកម្ពីវងមនុស្សស្អីស្អីច្រើនហ្នឹងជឿថាអញ្ចឹងមិនជាការសម្រេចចិត្តចុងក្រោយទេការសម្រេចចិត្តចុងក្រោយគឺខួរក្បាលយើងក្បាលយើងក្រោយពីអ្នកប្រាជ្ញនិយាយអញ្ចឹងហើយតើអ្នកប្រាជ្ញហ្នឹងនិយាយត្រូវអត់គិតមើលពពុទ្ធលោកប្រាប់អញ្ចឹងកុំជឿព្រោះកម្ពីកុំជឿព្រោះតែគេជាគ្រូតថាគតហៅអ្នកនេះមិនមែនហៅមកជឿទេមកគិតមកត្រិះរិះមកពិចារណារហូតដល់ពួកអឺរ៉ុបហ៎អ្នកប្រាជ្ញខាងទស្សនៈវិទូគេណាអ្នកប្រាជ្ញទស្សនៈវិជាគេណាបងប្អូនគេចង់ឲ្យមនុស្សប្រាក្បាលពេកគេនិយាយថាម៉េចហ៎បើទោះបីមនុស្សទោះបីព្រះបង្កើតមនុស្សក៏ប្រាក់ឲ្យក្បាលដែរនេះគឺឲ្យនឹងទុកគិតណាគេចង់និយាយអញ្ចឹងដល់ក្នុងសង្គមខ្មែរយើងគេថាហីអានេះប្រឆាំងកពីបើមិនប្រឆាំងណាម៉េចបងប្អូនប្រពុតលោកគង់នៅលោកមកជាកពីផងហើយកន្លែងខ្លះប្រច្រាស់គ្នាក្នុងកពីមួយគ្នាប្រច្រាស់គ្នាដោយប្រពុតលោកសំដែងថាមនុស្សពពាំងកាមាធម្មាបុណ្យនិងបាបនៅឯទ្វារមនុស្ស
กำลังบอนกำลังบ้ามันแม่นเลือระบอกข้างแถวเต้คือเลือทเวียมันโน่นังมวยเต้เสียตะบังสู้เทียกระทาบอนบ้าเนื้อข้างแถวเธอบอนจะมวยเนี่ยเมียนซ้อบานบานบอนเชิญแต่แถวไว้เนี่ยให้ไปจ้าขี้เนี่ยขนมกะปีตะมวยอ่ะยกการได้ยกการได้ให้สับไงกันยกต่อไปเยื่อตึงใจกระไรนั่งไปสะบกเก้จังบ้านยมทาจังบ้านยมจำมือยมทาเบอร์อันการอำนาจอันเมียนอำนาจอันนั้นอันเชิญมนตอนแล้วเยอะไม่เข้าใจนักจังจังเอาเกี่ยประชุมสันต์สังวัชระสังไอ้นั่นเกี่ยประชุมสันต์เกี่ยสำนักไม่อันตรายตามคอยอันจำมือวิเตอร์มาติดอ่ะเอาเวียดนามในมาลองมั้งเธอปัดไอ้บอดมาลองมั้งให้ปัดไอ้บอดนี่บังโอนนะเธอมันบ้านสำนักเต้มาเธอตายวิตัวแต่ประเจี๊ยบรถช่วยเธอให้ประเจี๊ยบรถก่อนมาช่วยเธอนั่งช่วยเธอเอาเยอะไงเอาเต้เยอะประหยัดเยอะไงไปเติมด้วยเต้วิตัวแต่ประหยัดกอดได้ให้กอดประจานนาเคยท่าอาปัดวัดนั่งเตยให้เมื่อเตยก็ทำอันนั้นประหยัดยืมประหยัดจะออกคะแนนให้เธอจังไปเตยรอเป็นจังไปเยียบรถเงือไปจังบ้านเตรียมตัวสนามวยท่ากาณาศิกได้ปัดรุมเกลตะมุกรุมเกลตะมุกหายอัดเมียนใส่มาตุบกาปัดนั่งบ้านเตยบางคนอะไรก็จังมาตุบตักจงกรอยบางคนอ่ะตุบตักจงกรอยยำท่ายำจำเมื่อติดเมื่อเก๊เกอเอาตำนังเมาเกท่าอัดตอนเธอไอ้ยืมเตยគេនឹងចាញ់សារាចរមួយហាមឃាត់មិនឲ្យខ្ញុំនិយាយធေါ်ទេពីព្រោះយើងនិយាយខុសកពីខ្ញុំថាអញដូចមានប្រឡោះចាញ់ទៀតកូនមន់អាចិអញនឹកឃើញកន្លែងចាញ់បើគេនិយាយថាមិនឲ្យយើងនិយាយធေါ်ទេខុសកពីអានឹងមិនមែនពុទ្ធិកាទេអញឈប់និយាយថាពុទ្ធិកាម្ដងនេះអញថាអញនិយាយម្ដងនិយាយក៏អញថាអញនិយាយអញនិយាយពុតអត់និយាយណាប្រាប់ទៅហើយអញនិយាយហើយតែគិតមើលចឹងមែនអត់ចឹងយើងនិយាយតែចឹងហើយចាំមើលថាម៉េចទៅវិញគេថាយើងកុំឲ្យនិយាយថានឹងជាពុទ្ធិកាពីព្រោះយើងពួកមួយពុទ្ធិកាដូច្នេះពាក្យរបស់ប្រពន្ធនឹងយើងកុំខ្ចីនិយាយថាប្រពន្ធថាខ្ញុំថាឥឡូវខ្ញុំថាខំវាសនាថាបងប្អូនកុំជឿពួកកពីខ្ញុំថាចឹងឥឡូវបងប្អូនចាំគិតមើលមែនអត់ខ្ញុំថាចឹងប្រពន្ធអត់ថាទេណាអាប្រពន្ធអត់ថានឹងឲ្យសញ្ញាទៅពួកយើងថាប្រពន្ធថាចឹងហើយពួកបងប្អូនស្ដាប់បេះដូងខ្ញុំណាអ្នកបងប្អូនអ្នកកុំជឿពួកកម្ពីខំវាសនាថាណាប្រពុតមិនថាទេណាអ្នកបងប្អូនមិនប្រពុតថាណាបញ្ជាក់ថាមិនប្រពុតថាមិនប្រពុតថាចង់ប្រាប់បងប្អូនថាប្រពុតថាអញ្ចឹងប៉ុន្តែយើងកុំថាពីពួកគេមកឲ្យយើងថាបងប្អូនណាស្មាតោនិយាយសរុបណាតាមពិតវាមានចលនាចលនានោះវាមានបងប្អូនដែរតែខ្ញុំនិយាយសរុបខ្ញុំថាអាអញក្បាលមួយតឯងណាក្បាលមួយតឯងហើយគេប្រជុំមកសត្វតែមន្ត្រីសង់សត្វក្រសួងធម្មការធំធំហូហើយរឿងកូនជាហេងកបាក់បាក់ពើកនៅពនីតាម្នាក់ឯងហ្នឹងអូអញអត់ខ្លាំងទេហាឯងគិតមើលមើលតាម្នាក់ឯងហ្នឹងផ្អើលដល់គេដល់ឯងហើយអាពួកអាសំគីសំគីនោះអាញ់និយាយទៅមិនលឺដល់ផ្ទះអ្នកចិត្តខាងផងហ្នឹងគ្មានអត្តពលអីក្នុងសង្គមបន្តិចផងហ្នឹងហើខំវាសនាវាស្អីវាស្អីខ្ញុំថាអាសំគីមកដោយហែងនោះអង្គើមិនងួនមិនកើស្រុកខ្មែរទេអញហ្នឹងងួនស្រុកខ្មែរអង្គើពីក្បាលរហូតដល់ចុងជើងហើយឃើញគេប្រជុំនេះរឿងអញហើយឃើញអញលយហេអាសំគីអញមិនចង់និយាយទេអាបើអញមិននិយាយហែងវាមើលមិនឃើញវាល្ងងពេកហែងឯណាមានអត្តពលប្រហែលអញនោះហាហែងមិនស្គាល់សត្រូវហែងមិនស្គាល់ខ្លួនឯងទេបើឲ្យប្រយុទ្ធមិនដាច់ឈ្នះនិយាយឲ្យតែបានភូតខ្លួនឯងទៅខំវាសនាអាចហើយនិយាយចឹងទៅហើយភូតខ្លួនឯងទេបើជាប្រាប់ទូទៅគេស្ដាប់ទៅគេដឹងអាណាខ្លាំងជាអាណានោះបញ្ហាញ៉ៃប្រឡប់ខ្លួនឯងតាបាក់ទេវត្តចោលមួយបងប្អូនចោលមួយថាស្រុកខ្មែរចប់មកបងប្អូនខ្ញុំឃើញកែច្រើនណាបងប្អូនកែបានមួយអាលទ្ធផលនៃការកែត្រូវនឹងវានឹងទៅទាញឲ្យត្រូវមួយទៀតចឹងបងប្អូនធាតល្អទាញធាតល្អធាតអាក្រក់ទាញធាតអាក្រក់ខ្ញុំលើកឧទាហរណ៍ស្មាតោខ្ញុំនិយាយចឹងគេថាទៀតណាខ្ញុំថាបល័យបើយើងឈ្នះឆ្នោតទៅបងប្អូនខ្ញុំគ្មានទុកឲ្យលោកទាំងអស់ឯណារៀនទេខ្ញុំទុកទេបងប្អូនយ៉ាប់ណាភាសាបល័យយ៉ាប់ណាបងប្អូនណាបបាក់រៀនណាណាហើយប្រសង់លេងឲ្យលោករៀនតាំងពីក្មេងទៅលោកខ្ញុំមិនដាច់ឃើញលោកឯណា7 8ឆ្នាំឯណាបានចូលរៀននេះណាទេមិនងាយទេលេងសត្វតែ20ជាងឯងខ្លះអ្នក30ឯងមកបានបាក់ដប់លោកបបាក់រៀនណាបល័យហ្នឹងខ្ញុំសួរតារៀនធ្វើអីហេបើកម្ពីបកប្រែមកជាខ្មែរអស់ហើយកម្ពីហើយភាសាបាលីភាសាសំស្ក្រឹតនឹងមានភាសាសិលឯណា
មានភាសាបារមីមានភាសារឹតអីណាភាសាបោះឥណ្ឌាគេនិយាយគ្នានឹងណាឥឡូវភាសានឹងត្រូវបានបកប្រែមកជាភាសាខ្មែរអស់ហើយមើលភាសាខ្លួនឯងទៅអឺរ៉ុបវិញរៀនប្រពុតទៅវារៀនជាភាសាអង់គ្លេសគេបកប្រែអស់ហើយហើយយើងបកអស់ហើយបកអស់ហើយបងប្អូនហើយឲ្យប្រសងលោកទៅរៀនហើយដល់រៀនចេញមកងាប់ហើយបងប្អូនទៅរកស៊ីអីបានភាសាបាលីទៅធ្វើអីហាទៅតាក់តងបរទេសណានិយាយភាសាបាលីកែទាំងអស់កែទាំងអស់ឲ្យប្រសងលោកហ៊ានអង់គ្លេសយើងឆ្លាក់ឆ្នោតឲ្យប្រសងលោកហ៊ានអង់គ្លេសអត់ទេគេគេថាអីហ៊ានបាលីហ្នឹងណាយកទៅទុកពេលប្រឡងគេសួរខ្ញុំថានាំរវល់ហ្នឹងឃើញហ្នឹងនាំរវល់ហ្នឹងសួរតែប្រឡងសួរបានបន្ទុកនឹងយកទៅធ្វើអីទៀតយកទៅធ្វើអីទៀតបងប្អូនយ៉ាងណាមើលគ្រូបង្រៀនបាលីយើងនិយាយចាំក្តៅក្តៅពីពួកគេកំពុងបង្រៀនបាលីណាដូចខ្ញុំយើងនិយាយថាអូយនឹងតែងការស្អីទេហានឹងតែងអស់លុយលេខកូនកំមុំការមួយមួយគេអ្នកមានលេខអស់ភ្នួងគេបងប្អូនគេទិញហ្មងអត់មានគេទៅជួលគេទេគេទិញណាគេទិញខោអាវទាំងអស់ហ្មងណាអស់លេខ5 60,000ណាបងប្អូនគាត់ស្បែកជើងមួយសិតតែ 1,600 ហ៎អ្នកធំមកឡើយគេធ្វើចឹងគេអត់ជួលភ្នួងគេទិញហ្មងដល់ពេលយើងទៅមើលវិញថាអូយអញស្ដាយលុយហ្នឹងស្អីស្អីហ្នឹងណាភ្នួងគេលឺគេក្តៅបងប្អូនគេក្តៅព្រោះគេលក់អាហ្នឹងគេលក់អាហ្នឹងដល់ពេលចឹងយើងនិយាយគេក្តៅយើងនិយាយទៅប៉ះនេះប៉ះនោះខ្ញុំថាអញមិនខ្វល់រឿងប៉ះទេពីព្រោះអញចេញមកអញមិនមែនមករកការគ្រប់គ្រងទេវើយអញមកកែមនុស្សណាអញឈឺឆ្អាននឹងសង្គមអញមើលឃើញខុសអញខាតដល់ចឹងវាក្តៅបងប្អូនយើងមើលឃើញថាប្រសងលោករៀនណាពិបាកណាបងប្អូនភាសាបាលីពិបាកណាទាំងស្អីពិបាកណាមិនទិញតាំងពីក្មេងរួចហើយលោតលោកសឹកបងប្អូនយកភាសាបាលីមកធ្វើអីអត់កើតសោះអត់មានរស៊ីណាគេធ្វើភាសាបាលីតែទេទាំងអស់ណាបងប្អូនភាសាបាលីរៀនធ្វើអីថារៀនមើលកាពីហើយចុះមើលកាពីបកមកខ្មែរអស់លេងហ្នឹងអញ្ចឹងដើម្បីសាវជ្រាវឧទាហរណ៍យើងធ្វើអក្សរថ្មីថ្មីអឺយើងធ្វើពាក្យថ្មីថ្មីអឺមកថាពាក្យកុំព្យូទ័រពាក្យស្អីពាក្យស្អីពាក្យថ្មីខ្មែរយើងវាអត់មានវាត្រូវការពាក្យថ្មីបង្កើតថ្មីដូច្នេះយើងទឹកប្រសង4-10អង្គអញ្ចឹងទៅឲ្យលោករៀនភាសាបាលីឲ្យប្រខែលោកច្រើនណាលោកខាងសាវជ្រាវបង្កើតពាក្យថ្មីពីព្រោះពាក្យខ្មែរយើងវាមានឫសគល់ចេញមកពីភាសាបាលីភាសាសំស្ក្រឹតហ្នឹងដូច្នេះពាក្យថ្មីមកវាមិនដឹងជាបង្កើតពាក្យថ្មីហ្នឹងម៉េចអញ្ចឹងទឹកប្រសង4-10អង្គរៀនអាហ្នឹងទៅហើយនេះលេខឲ្យប្រសងមកប្រទេស50,000អង្គរៀនទាំងអង្គបងប្អូនរៀនយកទៅធ្វើអីថាទុកពេលគេប្រឡងគេសួរលវលទាំងគ្រូលវលទាំងសិស្សបងប្អូនឃើញត្រូវកែទេឃើញត្រូវកែទេហើយបងប្អូនកែមួយហ្នឹងប្រសងលោកហ៊ានអង់គ្លេសមិនជាអត្តពលទៅសង្គមទៀតទៅល្អទៀតងាកមកប្រវត្តិសាស្ត្រទៀតប្រវត្តិសាស្ត្របងប្អូនរៀនណាត្រូវគិតពីរឿងប្រយោជន៍ស្អីក៏ដោយតែពេលណាយើងធ្វើពឹបយើងត្រូវរកប្រយោជន៍ពីរឿងហ្នឹងរៀនប្រវត្តិសាស្ត្រអីណាអន្តរៈទេវីនឹងប្រពន្ធពីណាប្រពន្ធពីណាស្អីស្អីហើយរៀនដឹងហើយទៅធ្វើអីបើចង់ដឹងអាហ្នឹងសភើក្បាលក្បាលទុកបណ្ណាល័យយើងទៅមើលទៅរៀនប្រវត្តិសាស្ត្រណាដែលដឹងហើយមានប្រយោជន៍សម្រាប់បច្ចុប្បន្នទុកកុំឲ្យខ្មាំងវាមកចូលប្រទេសយើងទៀតឲ្យស្គាល់មុខមិត្តឲ្យស្គាល់មុខសត្រូវឥឡូវហ្នឹងពីព្រមសត្រូវរបស់យើងឥឡូវហ្នឹងវាមិនទាន់ឈប់ឈ្លានពានយើងទេយើងត្រូវដឹងពីប្រវត្តិរបស់សត្រូវប្រវត្តិរបស់យើងឲ្យសពគ្រប់ចេះក្នុងពេលបច្ចុប្បន្នដើម្បីប្រើប្រយោជន៍ក្នុងពេលបច្ចុប្បន្ននឹងទុករឿងទៅអនាគតទៅទៀតអានឹងចាំរៀនហើយចុះរៀនសពថ្ងៃបងប្អូនពិចារណាមើលទៅរៀនប្រវត្តិសាស្ត្រធ្ងន់ក្បាលអត់ប្រយោជន៍បើកមើលកម្មវិធីអប់រំថាអូយកែច្រើនណាស់បងប្អូនកែច្រើនណាស់ហើយស្រុកគេគេកែដល់ស្រុកគេកែវាជឿនលឿនដល់ជឿនលឿនយើងនៅពីក្រោយគេពិភពលោករស់នៅជាមួយគ្នាតែគេខ្លាំងហើយដោយគេទួលចឹងបងប្អូនគេទួលតែគេទួលហើយភ្លៀងវាអត់ដកកន្លែងគេទេពេលភ្លៀងវាវារលទៅរកអាកន្លែងទៀតនឹងហ្មងពិភពលោកនៅជាមួយគ្នាអាក្រនៅកន្លែងណាក្នុងពិភពលោកអាមេរិកនៅឆ្ងាយពីយើងក៏វាមកបើកបញ្ជុនៅប្រទេសអ្នកក្របានដែរហើយចុះបើយើងមិនជួយខ្លួនយើងអាណាជួយបងប្អូនឈើហោះកលាការមានរឿងច្រើនណាបងប្អូនដើម្បីទប់មនុស្សខូចបងប្អូននៅសុកសុកវាថាកលាការគេជួយហ៎គេជួយឲ្យយោបល់ហ៎បើបងឯងចង់លេងវាបងឯងដាក់ពាក្យប្រដឹងមួយមកហេរឿងហ្នឹងណាបើយើងប្រដឹងទៅវាចាញ់គេទេយើងតែប្រកាច់តែប្រខូចគេទេអើយប្រដឹងប្រកាច់ប្រខូចគេក៏ដោយប្រដឹងទៅតើវាជាប់សំណុំរឿងនៅតុលាការហើយយ៉ាងតិចដល់7-8ឆ្នាំ
นั่นนั่งวิเธอไอ้อาการเตี้ยเวียนลูกอัดบ้านในบ่งบอลบ่งไอ้เจ้าเวียนเต้ทานนั่งเตี้ยบ่เยิ้มจะจอยจังตาทาจังเอ้าบ่ไอ้ทาแล้วตลาการกิจการเจนิการรักษาการเปลี่ยนบทบ่งบอลในสกีดำใบบ่งบัดนะก้มอ้อยมันนึกจะแต่ดังตุกเก้บ่งบอลกิเธอมาจีสกีกิกิดนะเนี่ยไอ้ดังจอปั้นได้จงกลายบ่งพอดนะบ้านเนี่ยไอ้ปั้นจังเก้เกี่ยวเครื่องท่านเนี่ยไอ้ปั้นเรื่องไงเนี่ยไอ้ซองเจ็ดอย่างอ๊อกบ่งบอลจะงื้อเจ็ดประมาณเป้ไปเลี้ยแต่กินล้างตลาดกาเอาประมาณชวนเมธีประมาณรู้ใช้เก็บบกสรบไปทักออกดอกเมินนะพระในไอ้ไพ่เมินไทม์ติดดอกเป็นนังเรียบหนึ่งดังเกะไอเออมองบนไอเออหนักหนึ่งจัดนะกีเธอกีตุบสกัดนะขมายเยิ้งบางบอลอัดเลยนะโอประมาณทักเกะกระไดมวยเยิ้งประกาศเรื่องมองกระไดบางบอลชวนกากระไดมวยดอกฉน้ำดอกฉน้ำปันฉเนียดอกฉเนียยังเตรียมเตี้ยจะงื้อเจ็ดอะគេថាមកចេះទៅដឹងឡើងវិញពីសាលាដំបងមកដើម្បីទៀមទាជំងឺចិត្តបងប្អូនស្រុកគេកាត់ក្តីចុងក្រោយហ្នឹងគឺសរុបជំងឺចិត្តហ្នឹងឯងហ្នឹងមកច្បាប់គេគេធ្វើអញ្ចឹងច្បាប់ស្រុកខ្មែរប្តឹងឡើងវិញទៅទាជំងឺចិត្តប្តឹងឡើងវិញពីសាលាដំបងវាចាញ់យើងម៉ូតូអូតូចាញ់យើងកពូលជួនកាល10ឆ្នាំទៀតជំងឺចិត្តហ្នឹង10ឆ្នាំទៀតទៅរួចឯងដល់អញ្ចឹងវាមកទៅវារីកដល់ដល់អំពើអាក្រក់វារីកចាស់សង្គមយើងអាណាជួយយើងបងប្អូនចាណាអាណាជួយយើងបើយើងមិនធ្វើហើយអាណានិយាយពីរឿងហ្នឹងអាណាគេនិយាយពីរឿងហ្នឹងគេនិយាយតែរឿងចាស់ទៅលុយ40000ពាក់ខែមន្ត្រីរាជការ250ដុល្លារឥឡូវអាណាបង្កើតថ្មីមក6ទៅ100000អាណាអត់ការងារធ្វើអាចច្រាស់បាន3ខែគេឲ្យ6 100000អាណាអត់ការងារធ្វើយុវជនណារកការងារមិនទាន់ធ្វើអញស្ទាបទៅអញវាមិនឃើញលុយអញស្ទាបទៅឃើញតែបេះដូងថ្ងៃស្ពក់អាបេះដូងអ្នកបង្កើតអាគោលនយោបាយនឹងមកអានេះមើលឃើញប្រជាពលរដ្ឋខ្មែរវាល្ងង់ពេកហ្នឹងណានឹកឃើញយីគេបោកបានគ្រប់គ្នាឯងបោកបានណាឃើញតែចឹងហ្មងអញ្ចឹងបានប្រហែលថ្ងៃមុនបងប្អូនព្រះសាអាមេត្រីលេង3ហ្នឹង2ហ្នឹងឆ្លោះគ្នាព្រះសាអាមេត្រីឯណេះគេថាគេព្រះសាអាមេត្រីពិតឯនោះគេថាហេមិនមែនព្រះសាអាមេត្រីខ្ញុំមិនពិត2-3អ្នកឆ្លោះគ្នាហើយឯងនិយាយលេងថាដកគ្នាមកបពុទ្ធស័តលោកកំពុងឆ្លោះគ្នាហើយយើងកបាច់កបុកដកខ្លួនក្នុង Facebook គេពោឆ្លោះគ្នាព្រះស្អាមត្រីណាបពុទ្ធស័តលោកកំពុងឆ្លោះគ្នាហើយយើងធម្មតាយើងដកខ្លួនមកទុកឲ្យបពុទ្ធស័តលោកឆ្លោះគ្នាហេតុអីបាននិយាយនាំគ្នាបង្កើតព្រះស្អាមត្រីច្រើនមែនបងប្អូនវានឹកឃើញយីប្រហែលធានវិធីបោកបានលុយមួយកណោដែរបិអីក៏អញបោកម្បានវានាំគ្នាបង្កើតរឿងបោកមកសុខខ្មែរបងប្អូនបងប្អូននៅកើតទេខ្ញុំថាអាណានៅកើតមានឈាមឆ្កែបងប្អូនខ្ញុំឆ្កែហើយកែច្រើនណាបងប្អូនកែក្រសួងកែមន្ត្រីកែការងាររបស់ក្រសួងមន្ត្រីនឹងហាច់កែប្រជាប្រដ្ឋទៀតជាប្រដ្ឋខ្មែរយើងច្រើនណាបងប្អូនបើបងប្អូននាំយករឿងអញ្ចឹងទៅនិយាយតុកកាហ្វេតាំងស្អីតាំងផោកន្លែងធ្វើកែនិយាយពីនិយាយបែកបាត់បែកវល់និយាយហ្មងសុខខ្មែរយើងអញ្ចឹងមែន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 អូនិយាយពីវល់ប៉ិនបើហៅឲ្យជួយធ្វើវិច្ចវិច្ចទៅទៀតហើយអត់ល្មួលទេអញ្ចឹងចរិតខ្មែរយើងថោកអញ្ចឹងបងប្អូនថោកខ្ញុំថាថោកហើយអញ្ចឹងបានបញ្ហាវានៅតែបញ្ហាមិនបញ្ហានៅតែបញ្ហាទេបងប្អូនគេថាមនុស្សដែលនិយាយតែអំពីបញ្ហាគឺជាមនុស្សបង្កើតបញ្ហាបើថាបញ្ហាលើកដងដៃមិនទាន់និយាយបញ្ហាហ្នឹងទម្ងន់20គីឡូនិយាយយូរយូរអាបញ្ហាហ្នឹងឡើង80គីឡូមនុស្សដកឃើញបញ្ហាច្រើនពេកទៅអូយជួយមកកាទេសុខខ្មែរយើងស្អីស្អីដើរទៅកន្លែងណាក៏ថាអញ្ចឹងដើរទៅកន្លែងណាក៏ថាអូយសុខខ្មែរយើងអ្នកនយោបាយស្អីអីធ្វើអីមិនកើតទេធ្វើអីមិនកើតទេអាមនុស្សគិតថាមិនកើតមិនកើតមិនកើតក៏មួយធ្ងន់ទៅអញ្ចឹងបានខ្ញុំនិយាយថាមនុស្សណាដែលនិយាយតែពីបញ្ហាគឺជាមនុស្សបង្កើតបញ្ហាមនុស្សដែលមានខួរក្បាលរស់រវើកបងប្អូននិយាយពីដំណោះស្រាយនិយាយពីរឿងទៅមុខធ្វើម៉េចឲ្យវាកើតទៅមុខជួយបានម្នាក់ទៅមុខម្នាក់ជួយបានពីរនាក់ទៅមុខពីរនាក់សត្វតែផ្នែកកំណត់ដែលយើងត្រូវកែទាំងអស់ទាក់ទងជាមួយនឹងរឿងនយោបាយបងប្អូនយើងកែផ្នែកកំណត់ប្រជាពលរដ្ឋទៅឲ្យមកមានការយល់ត្រូវសិនថាតើប្រទេសខ្មែររបស់យើងតើប្រទេសខ្មែររបស់យើងនឹងមាននយោបាយល្អឬអាក្រក់អាកុំអាគិតគិតពីរឿងថានយោបាយក្នុងន័យត្រឹមត្រូវវាមិនសិនគិតអានឹងសិនឲ្យឃើញសិនកុំឲ្យគាត់ថានយោបាយជារឿងបោកប្រាស់នយោបាយជារឿងរំអំណាចបើអ្នកធំយើងប្រជាប្រដ្ឋមិនបាត់គិតរឿងវាទេវាបោកយើងទេកែអានឹងចេញសិនក្នុងន័យត្រឹមត្រូវនយោបាយគឺជាកិច្ចការរបស់ជនសប្បុរសមកបងប្អូនមានតែត្រៀមលុយត្រៀមពេលវេលាត្រៀមការលះបង់បើក្នុងករណីចាំបាច់ត្រៀមជីវិតផងដើម្បីជួយមនុស្ស
ហើយបើយើងត្រៀមយ៉ាងហ្នឹងបងប្អូនត្រៀមយ៉ាងហ្នឹងដើម្បីជួយមនុស្សដល់ពេលប្រជាពលរដ្ឋគាត់មានផ្នែកកំណត់ចាស់ហ្នឹងគាត់ថាម៉េចអ្នកនយោបាយត្រូវទទួលកំណត់រិះគន់របស់គេពាក្យថាអ្នកនយោបាយត្រូវទទួលកំណត់រិះគន់របស់គេហ្នឹងប្រហែលពាក្យថាប្រហែលជាមួយគ្នាថាអ្នកនយោបាយត្រូវអង្គុយស្ងៀមឲ្យគេជេរអកជេបើយើងចង់ធ្វើអ្នកដឹកនាំគេអកជេមកជេទៅចង់ជួយគេសោះអកជេហាបងប្អូនមើលមើលវាសម័យថាយើងចង់ធ្វើធំចង់បានប្រយោជន៍ដល់ខ្លួនមកវានិយាយចឹងយើងជាអ្នកនយោបាយបើយើងចង់ធ្វើអ្នកដឹកនាំទុកឲ្យគេរិះគន់ម៉េចរិះគន់ទៅពាក្យនឹងស្មើអំពាក្យថាបើយើងចង់ធ្វើអ្នកនយោបាយយើងត្រូវអង្គុយឲ្យគេជេមកជេទៅខ្ញុំថាទៅវិញអញមិនបានទេតែជេអញនឹងជេវិញឥឡូវហើយកុំបើជេអញសុំទោសអញមនុស្សដូចគ្នាដែរតាមកទៅតឹងងាងជេវិញហេមិនសមធ្វើអ្នកនយោបាយបើមិនសមធ្វើអ្នកនយោបាយកុំទៅបោះឆ្នោតឲ្យទៅគឺចាប់ហើយធ្វើក្តិតអាចអីអញហើយធ្វើក្តិតអាចអីអញសំដីអសិលធម៌គេថាអញ្ចឹងអញអសិលធម៌ចំពោះអំនឹកអញ្ចឹងអញនិយាយរៀបរាប់មកបាត់អញបញ្ជូនអាពាក្យអញ្ចឹងទៅរកអំនឹកអញ្ចឹងវាមិនដែរអាណាមិនអត់ជេរវោកហ្មងទេយើងធ្វើនយោបាយផ្អែកទៅលើស្អីដែលយើងយល់ថាត្រឹមត្រូវគឺថាគ្មានឯងទៅលើសម្ពាធខាងក្រៅអ្នកដតីនឹងគេមានសិលឹកឆ្នោតគេអាចដាក់សម្ពាធមកលើយើងបានសុំទោសបងប្អូនបងប្អូនណាគួរអោយអាសូរអញ្ចឹងបានមានពេលខ្លះខ្ញុំមិនដឹងខឹងប្រជាប្រដ្ឋខ្លួនឯងមិនខ្មិចបងប្អូនបើដល់តែអ្នកកសែតអ្នកនយោបាយពួកអង្គការសង្គមស៊ីវិលសញ្ញាបត្រតិចណាស់បញ្ញាបងប្អូនមានតែអនុបណ្ឌិតហើយបណ្ឌិតបើសញ្ញាបត្រវាប្រហែលប៉ុណ្ណឹងវាអត់ទាំងស្គាល់អាមិច្ឆានយោបាយរបស់យើងផងវាសួរឡើងវាធ្វើថាម៉េចឯងបើធ្វើនយោបាយចាំបានស្លឹកឆ្នោតអញ្ចឹងហើយធ្វើម៉េចបានឈ្នះឆ្នោតជួយប្រទេសជាតិទៅខ្ញុំចេះតែឆ្ងល់ថាយីសញ្ញាបត្រធំធំល្ងងយ៉ាងនឹងទៅខឹងប្រជាពលរដ្ឋម៉េចអញដូចស្រន់ខឹងប្រជាពលរដ្ឋបន្តិចបងប្អូនណាបងប្អូនមើលប្រពុតមើលប្រពុតជាគំរូសួរថាគេស្រឡាញ់ប្រពុតគោរពប្រពុតថាសពបែបសពយ៉ាងហ្នឹងបងប្អូនគេស្រឡាញ់ណាស់គោរពប្រពុតខ្លាំងណាស់សួរថាតើប្រពុតតើដែលមានអារម្មណ៍ចង់ឲ្យគេស្រឡាញ់ឯងលោកទេលោកកាត់ត្រកកាត់ត្រាងជួនកាលមានការឈឺចាប់ដល់អ្នកដតីផងឧទាហរណ៍ដោយលោកលើកថាដើម្បីខ្វះឆ្អឹងចេញពីបំពង់កមនុស្សដែលកំពុងឆ្លាក់តថាគតគ្មានបំណងធ្វើឲ្យមនុស្សហ្នឹងឈឺបំពង់កឡើយគោលបំណងរបស់តថាគតគឺខ្វះឆ្អឹងប៉ុន្តែខ្វះមកវាធ្វើឲ្យឈឺកករបស់បុគ្គលនឹងចង់ជួយប្រជាប្រដ្ឋយើងនិយាយពាក្យពិតវាមានការឈឺចាប់ដល់អ្នកដតីប៉ុន្តែនោះមិនមែនជាចេតនារបស់យើងចង់ឲ្យប្រជាប្រដ្ឋឈឺចាប់ទេដោយកូនមាលាយកូនឯហ្នឹងគឺយើងចង់ឲ្យប្រជាប្រដ្ឋគាត់ភ្ញាក់ឡើងចេតនារបស់យើងអញ្ចឹងដល់ពេលមនុស្សវាពាល់ត្រូវចេតនារបស់ប្រពុតទៅបងប្អូននិយាយពីស្រឡាញ់ប្រពុតទាំងថាគោស្រឡាញ់ប្រពុតស្រឡាញ់ខ្លាំងស្រឡាញ់យើងអីស្រឡាញ់ផងថាប្រពុតមិនដើរគិតដល់ខ្លួនឯងទៅអសោះមិនដើរគិតរឿងគេស្អប់គេស្រឡាញ់ទៅអសោះអាតនឹងខ្ញុំនិយាយថាញ៉ែតាមរបៀបមិនញ៉ែនោះថាគ្មានខ្វល់ពីរឿងស្រឡាញ់ស្នោតនិយាយតែមកត្រូវខ្ញុំថាក្រែងអញ្ចឹងគេយកស្រឡាញ់ស្នោតច្រើនជាងគេហើយអញ្ចឹងអាយើងធ្វើអត់គិតពីសេចក្តីសុខរបស់យើងអត់គិតពីប្រយោជន៍ដល់ខ្លួនគេស្រឡាញ់គេស្អប់យើងអត់គិតសោះហើយមើលប្រពុតមើលហើយមើលប្រពុតមើលដល់អាអ្នកសរសេរមេរៀនឆ្កួតវាសរសេរវាថាដើម្បីធ្វើនយោបាយដាច់ខាតយើងត្រូវដបងដៃធ្វើម៉េចឲ្យមានការគ្រប់គ្រងលើយើងច្រើនសិនណាគេថាអញ្ចឹងដល់ពេលអញ្ចឹងមនុស្សផ្ដោតទៅរកការគ្រប់គ្រងពួកវាសរសេរអញ្ចឹងដើម្បីធ្វើអ្នកនយោបាយយើងត្រូវធ្វើម៉េចឲ្យមានការគ្រប់គ្រងឲ្យច្រើនសិនដល់យើងផ្ដោតទៅរកការគ្រប់គ្រងតាំងយើងសរេពាក្យសម្ដីរបស់យើងធ្វើម៉េចឲ្យមានការគ្រប់គ្រងប្រពុតវិញគាត់មានសរេដើម្បីរកការគ្រប់គ្រងណាគេថាហើយគេឧទាហរណ៍មុននឹងធ្វើនយោបាយដាច់ខាតយើងត្រូវរកការគ្រប់គ្រងឲ្យបានច្រើនសិនមើលដូចជាប្រពុតចឹងលោកលោកធ្វើនយោបាយលោកនាំមនុស្សលោករកការគ្រប់គ្រងបានច្រើនណាឃើញទេព្រោះទៅជាប្រពុតរកការគ្រប់គ្រងទៅវិញប្រពុតលោកនិយាយត្រង់តើបានគេគ្រប់គ្រងនោះអញ្ចឹងដល់ពេលយើងថាយើងនិយាយមិនខ្វល់ដល់ស្លឹកស្នោគេថាអញ្ចឹងមិនបានស្លឹកស្នោទៅខ្ញុំថានេះបណ្ឌិតភ្លើចុយតម្រាយហើយបើបណ្ឌិតអនុបណ្ឌិតបរិញ្ញាបត្រភ្លើចុយតម្រាយអញ្ចឹងចុះខឹងប្រជាពលរដ្ឋតែម៉េចដែលគាត់និយាយថាអគណៈបកសម្ព័ន្ធនឹងធ្វើនយោបាយនិយាយថាអត់ចង់បានស្លឹកស្នោទៅចុះបានអីទៅធ្វើលោកធំទៅធ្វើអីជួយរៀសកើតឥឡូវកុំគិតថាវាធ្វើលោកធំបើវាចង់ជួយរៀសក៏វាត្រូវរកការគ្រប់គ្រងដែរបងប្អូនអាសេចក្តីស្រឡាញ់នឹងវាបានដោយសារយើងអត់ខ្វល់នឹងការគ្រប់គ្រងហ្នឹងចាក់តិចអញ្ចឹងនយោបាយ
ហើយដល់តាស្មាតទោសហៅខ្លួនឯងទៀតផងហេរ៉ូគេហៅនេះហេរ៉ូរបស់ប្រជាពលរដ្ឋខ្មែរជនច័ន្ទបុតគេហៅខ្លួនគេហេរ៉ូគេដឹងខ្ញុំមកស្រុកខ្មែរគេចង់ថតជាមួយវីរៈបុរសរបស់គេហើយគេផុសរូបខ្លួនគេគេហៅយ៉ាងគេថាប្រជាពលរដ្ឋហ្នឹងអ្នកគ្រប់គ្រងគេហៅគេហេរ៉ូយ៉ាងគេចង់ថតជាមួយហេរ៉ូហ្នឹងសួរខ្ញុំអញ្ចឹងមិនសួរអញ្ចឹងហើយចុះបើយើងធ្វើនយោបាយអត់ចង់បានស្លឹកឆ្នោតហ្នឹងហើយធ្វើម៉េចបានការគ្រប់គ្រងទៅដឹកនាំប្រទេសទៅខ្ញុំលួចទៅសោតក្នុងពោះខ្ញុំថានេះល្ងងណាស់ល្ងងណាស់ងោះហ្មងហើយល្ងងខ្លាំងជាងគេបំផុតទៅគឺល្ងងស្មានតែខ្លួនឯងចេះស្មានតែចេះហ្នឹងថាអញនិយាយបដាសោតបដាហ្នឹងអញមើងងាយឯងក្នុងចិត្តណាប៉ុន្តែអញខ្ជិលបកតំណោះប៉ុន្តែក្នុងចិត្តអញមើងងាយណាបងប្អូនអាយើងនិយាយត្រង់អាយើងនិយាយការពិតយើងនិយាយទៅរកតែបញ្ហាដោយមិនគិតដល់រឿងគេគ្រប់គ្រងមិនគ្រប់គ្រងហ្នឹងល្អបងប្អូនអាល្អហ្នឹងហើយដែលគេស្រឡាញ់យើងណាបងប្អូនមិនបើវាអត់យល់កន្លែងហ្នឹងជានយោបាយថ្មីជាបដិវត្តក្នុងរឿងនយោបាយស្រុកខ្មែរលីគាត់យកគាត់និយាយយ៉ាងហ្នឹងបងប្អូនគាត់ចេញមកធ្វើនយោបាយមិនមែនមករកការគ្រប់គ្រងទេមិនមែនមករកសេចក្តីស្រឡាញ់ទេគាត់ឃើញថាស្រុកនឹងមានមិនធ្វើក៏មកជួយដល់ពេលអញ្ចឹងគាត់និយាយបងប្អូនរុកទន្ទ្រានដល់ជីវិតឯកជនរបស់ប្រជាពលរដ្ឋដល់រុកទន្ទ្រានទៅប្រជាពលរដ្ឋដឹងចិត្តលីគាត់យូថាដូចម្ដាយឪពុកស្រឡាញ់លីគាត់យូហ្មងវាអត់មានពីណាតែហ៊ាននិយាយការពិតអញ្ចឹងបងប្អូនមនុស្សហ៊ាននិយាយការពិតអញ្ចឹងបងប្អូនតបតំណឹងឈឺឆ្អាលនឹងអ្នកដតីពិតប្រាកដអញ្ចឹងបានខ្ញុំនិយាយលេងខ្ញុំថាយើបើនិយាយពីរឿងការយល់ពីប្រជាប្រដ្ឋខ្មែរយល់ចិត្តប្រជាប្រដ្ឋខ្មែរហ្នឹងណាគ្មានពីណាប្រហែលសង្គមសខាបងប្អូនពួកគាត់អត់ស្អាងនិយាយគាត់ថាគ្មានពីណាយល់ចិត្តប្រជាប្រដ្ឋខ្មែរជាងខ្ញុំឯងខ្ញុំធ្វើការមួយប្រជាប្រដ្ឋខ្មែរ4 10 20ឆ្នាំហើយខ្ញុំធ្វើការមួយប្រជាប្រដ្ឋខ្មែរយូរខ្ញុំយល់ចិត្តប្រជាប្រដ្ឋខ្មែរជាងគេគាត់អួតខ្ញុំថាអើមែនប្រជាប្រដ្ឋខ្មែរគាត់ចូលចិត្តផឹកស្រាកម្មសខាយល់ចិត្តណាស់អញ្ចឹងបានណែហ៊ាននិយាយអីទាំងអង្គពួកដឹងថាប្រជាប្រដ្ឋខ្មែរគាត់ចូលចិត្តផឹកស្រាដល់អញ្ចឹងគាត់យល់ចិត្តដល់យល់ចិត្តអញ្ចឹងទៅបានគាត់មិនដែរហ៊ានបដៅប្រជាប្រដ្ឋខ្មែរខ្ញុំវិញខ្ញុំដាក់អញថាឲ្យផឹកហើយទៅខេងលោកផឹកមិនទាន់នៅពេលដែលសម្ព័ន្ធដើម្បីប្រជាធិបតេយ្យឈ្នះឆ្នោតហើយផឹកហើយទៅអញឲ្យសញ្ញាខ្លះវានិយាយចឹងបងប្អូនខ្ញុំស្ដាប់កាលពីមុនល្អដែរខ្ញុំគាំទ្រប៉ុន្តែមានថ្ងៃមួយស្ដាប់ទៅលែងគាំទ្រមកហឹងអីលែងគាត់និយាយថាពេលឈ្នះឆ្នោតលែងឲ្យផឹកស្រាបងឯងមើលវាខឹងឯងអារឿងហ្នឹងបងប្អូនមើលវាខឹងឯងអារឿងហ្នឹងខ្ញុំថាឲ្យខឹងទៅហើយខឹងទៅបងប្អូនណាបងប្អូនមើលម៉ែឪយើងមើលគាត់ឯណាទៅដើរខំប្រឹងធ្វើសពបែបសពយ៉ាងដើម្បីឲ្យកូនស្រឡាញ់គាត់មិនដែរគិតទេអារឿងកូនស្រឡាញ់គាត់ឬមិនស្រឡាញ់គាត់គាត់មិនដែរខំប្រឹងធ្វើគ្រប់បែបយ៉ាងឲ្យកូនស្រឡាញ់ទេបងប្អូនគាត់ឃើញកូនគាត់ខុសគាត់ស្ដីឲ្យគាត់ឃើញកូនគាត់ដើរមិនត្រង់ផ្លូវគាត់តម្រង់ជួនកាលមានទឹកណែជួនកាលនិយាយល្អជួនកាលមានការជេរជួនកាលរហូតដល់មានការវាយទៅទៀតប៉ុន្តែហេតុអីបានកូនវាស្រឡាញ់ម្ដាយវាម្លេះពីព្រោះវាដឹងចិត្តរបស់ម្ដាយវានយោបាយរបស់យើងគឺអញ្ចឹងយើងអត់ខ្វល់អំពីរឿងការគ្រប់គ្រងទេអាចចំគួតស្ដាប់ទៅអាបណ្ឌិតឈួតនោះឈប់សួរអញថាហេតុអីបានធ្វើនយោបាយអត់ចង់បានសិលឹកឆ្នោតនេះហើយថាបានសិលឹកឆ្នោតមកពីណាបើមិនចង់បាននេះថាអាមិនចង់បានវាបានអាចឈួតថាអាចយើងនិយាយទៅពីត្រឹមទៅត្រឹមទៅនឹងគេគ្រប់គ្រងច្រើនណាបងប្អូនឥឡូវហ្នឹងណាគេឲ្យសញ្ញាមកហ្មងណាព្រោះថាបងអើយឲ្យតើមានព្រឹត្តិការអីមួយមួយព្រឹត្តិការខាងយើងក៏ដោយព្រឹត្តិការខាងគេក៏ដោយថាខ្ញុំទៅផ្សារបងអើយយួរកន្ត្រកឲ្យជួនកាលអត់ទិញអីវ៉ាន់ទេឡើយធ្វើថេថោថេថោអង្គុយចាំស្ដាប់គេនិយាយពីបងឯងឧបមាថាសំនឹងស៊ីគាត់រត់ទៅនេះទៅនោះចឹងណាព្រឹត្តិការនោះសំនឹងស៊ីទេមិនមែនព្រឹត្តិការរបស់យើងទេហេដូចខំវាស្នានិយាយមែនណាណែបញ្ចេញឲ្យឈ្មោះឯងណាព្រឹត្តិការសំនឹងស៊ីសោះដល់ពេលព្រឹត្តិការរបស់យើងវិញមកថាគេផងធ្វើអីយើងអូអានោះក៏និយាយដែរពេញសាខ្ញុំថាឲ្យឃើញអត់ឲ្យឃើញអត់គេថាខ្ញុំហ៎បងប្អូនគេថាម៉េចទេជាពិសេសអ្នកនៅក្នុងគណៈបកសំនឹងស៊ីគេថាឲ្យចាំមើលហែងចេញពីសំនឹងស៊ីទៅឲ្យតែសំនឹងស៊ីចោលហែងថាអាយ៉ងគឺថាលាយហ្មងខ្ញុំថាឲ្យចាំមើលហើយចាំមើលអាចចេញទៅមុនសោះថោកមែនអានោះនៅក្នុងគណៈបកសំនឹងស៊ីជារដ្ឋាភិបាលខ្លាំងខ្លាំងហ្នឹងមិនមែនជាមនុស្សស្អប់អំពើអាក្រក់ទេជេរយកស្លឹកឆ្នោតទេដល់ពេលវាមិនបានតំណែងមិនបានទួលនីតិរដ្ឋប្រុចដោយអប្រមាណថ្ងៃហ្នឹងឃើញអ្នកចោះចូលគណៈបកប្រជាជនច្រើនណាស់មកពីខាងសង្គ្រោះជាតិញ៉ៃគេថាម៉េចឯងអយុត្តិធម៌គេខំធ្វើគេចំណាយលុយគេតស៊ូក្នុងបកនឹងយូរណាស់ហើយ
សៀតតយកអាតំណែងទួលនីតិទៅឲ្យអ្នកផ្សេងអត់យុត្តិធម៌អានេះតស៊ូដើម្បីរកតំណែងតើបងប្អូនឃើញទេអាវានិយាយនឹងអត់ល្អទេបើវាបានតំណែងបានទួលនីតិអានឹងវានៅក្នុងនឹងវាគ្រប់ត្រួតសំនឹងស៊ីទៀតអញ្ចឹងតើបានវាចេញហើយហើយវាមិនចូលមកយើងហើយអួតខ្ញុំមានអ្នកគ្រប់ត្រួតប៉ុណ្ណេះប៉ុណ្ណោះឲ្យតែខ្ញុំចូលខាងហ្នឹងខ្ញុំនាំ400អ្នកនាំ1000អ្នកទៅជាមួយខ្ញុំថារាហើយហើយមើលអាខាងមុខហែងវាយកហែងធ្វើចំណាប់ខ្មាំងដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់វាទេមិនបាច់អាណាទៅឃោសនាហែងទេប្រជាពលរដ្ឋនៅតាមផ្ទះស្ដាប់រយោហើយទៅបោះឆ្នោតហ្មងទៅកឹមសខាថាអូអគណៈបកនងអត់មានរចនាសម្ព័ន្ធផងគេមានរចនាសម្ព័ន្ធខ្ញុំថាអារចនាសម្ព័ន្ធនោះស្អីគេអានោះអង្គការភ្នែកមនុស្សតាមមើលហែងហើយចង់អានោះហ៎ដល់ពេលគណៈបកយើងអត់រចនាសម្ព័ន្ធទេមានតែមនោគមវិជ្ជាស្ដាប់ទៅមនោគមវិជ្ជាចូលពេញផ្ទះហ្មងហើយងើបទៅទាំងអស់គ្នាទៅរចនាសម្ព័ន្ធហ្នឹងអង្គការចាត់តាំងអាអង្គការចាត់តាំងហ្នឹងតាមមើលហែងតាហើយយើងក៏ពុកប្រឆាំងអាហ្នឹងកឹមសខាក៏ថាយើងមានរចនាសម្ព័ន្ធរឹងមាំអារចនាសម្ព័ន្ធរឹងមាំហ្នឹងអាហ្នឹងអង្គការភ្នែកមនុស្សហើយគេតាមមើលហែងដល់ពេលយើងហ្វ្រីទុកឲ្យប្រជាពលរដ្ឋសម្រេចដោយផ្អែកទៅលើប្រយោជន៍ទាំងអស់គ្នាដំណោះស្រាយក្នុងសង្គមគឺអញ្ចឹងមែនហើយគិតមើលហែងទៅបានប្រយោជន៍មែនស្ដាប់ទៅរួចឲ្យទៅទាំងអស់គ្នាអត់មានរចនាសម្ព័ន្ធអីទេយើងអញ្ចឹងពួកយើងធ្វើអញ្ចឹងបងប្អូនហេតុអីមិនយើងធ្វើកើតមនុស្សទាល់លូតផុតពីប្រយោជន៍ទាល់ខ្លួនបងប្អូនលូតផុតបងប្អូនខ្ញុំនឹងនិយាយខ្មិចឲ្យបងប្អូនយល់ខ្ញុំចេះបដូចមនុស្សយន្តមិនដឹងជាបងប្អូនយល់អាកន្លែងនឹងពណ៌ត្រូវថាខ្ញុំចង់និយាយនឹងអីមនុស្សបងប្អូនឧទាហរណ៍កាស៊ីអូគេបង្កើតវាមកធ្វើអីបងប្អូនថាកើតវាមកគិតលេខបាក់គិតពេកគេបង្កើតវាមកគិតលេខកាស៊ីអូវាអាចគិតលេខទៅត្រឹមត្រូវគុណលេខប្រមាណគុណប្រមាណលេខប្រមាណដកប្រមាណលេខប្រមាណចែកប្រមាណឲ្យវាគុណឲ្យវាចែកឲ្យវាដកគឺវាដកត្រូវទាំងអស់ហេតុអីមកវាដកត្រូវពីព្រោះវាអត់មានខ្លួនវាតាក់ទងជាមួយនឹងការសម្រេចចិត្តក្នុងលទ្ធផលដែលឃើញប៉ុណ្ណេះប៉ុណ្ណោះហ្នឹងវាអត់តាក់ទងជាមួយផលប្រយោជន៍កាស៊ីអូទេតើវាតាក់ទងជាមួយផលប្រយោជន៍កាស៊ីអូ3គុណនឹង4ប្រហែល3គុណនឹង4 12ទេតើ12ខូចកាស៊ីអូអញអត់បានទេអញតើ12អត់កើតទេអត់បានប្រយោជន៍មកកាស៊ីអូអញថា11ទេវ៉េ11បានណា11បានប្រយោជន៍វានៅជាប់តែខ្លួនវាអញ្ចឹងបងប្អូនវាជាប់ខ្លួនវាអញ្ចឹងវាទាល់តែមនុស្សនឹងលោតផុតពីប្រយោជន៍ផ្ទាល់ខ្លួនខ្ញុំចេះថាដូចមនុស្សយន្តអញ្ចឹងបើម៉ាស៊ីនជ្រួតស្រូវគេធ្វើមកសម្រាប់តែជ្រួតស្រូវបើម៉ាស៊ីនបោកស្រូវធ្វើមកសម្រាប់តែបោកស្រូវបើម៉ាស៊ីនឡានគេធ្វើមកធ្វើសម្រាប់តែម៉ាស៊ីនឡានអ្នកនយោបាយគេធ្វើមកសម្រាប់តែរកសេចក្តីសុខឲ្យមនុស្សអត់មានប្រយោជន៍ផ្ទាល់ខ្លួនទេអត់ទេអត្រង់ហ្នឹងបងប្អូនខ្ញុំនៅចាំក្នុងគណៈបកសំស៊ីខ្ញុំទៅចែកខ្ញុំទៅវេទិកាសាធារណៈខ្ញុំនិយាយតែពីរឿងឯកតនាមហើយអំណាចមកដុំខ្ញុំហ្នឹងដល់ពេលនៅគណៈបកនៅផ្ទះនេះគេស្ដាប់ឮគេចក់រុកកោស្គៀលគេថាខ្ញុំហ្នឹងនិយាយខុសគោលនយោបាយបបាក់គោលនយោបាយបបាក់អត់និយាយឯកតនាមទេអត់និយាយអំណាចមកដុំទេគេហៅខ្ញុំមកប្រជុំកាលហ្នឹងមានប្រពន្ធសំស៊ីអធិបតីគេប្រជុំគេថាវាសនាគោលនយោបាយលោកប្រធានយើងសរសេររួចហើយគោលនយោបាយសិភៅគោលនយោបាយ100ចំណុចគេនិយាយពីរឿងពុកអលួយបំលែងភ័យឈោស្អីស្អី100ចំណុចគេថាវាសនាក្នុងវេទិកាមួយមួយយកតែ2 3ចំណុចទៅនិយាយមិនអស់ទេគុំនិយាយអាឯកតនាមហ្នឹងខ្ញុំសួរថាហេតុអីបាននិយាយមិនបានកន្លែងហ្នឹងគេនិយាយថាបើសនាជាយកឯកតនាមទៅនិយាយគណៈបកប្រជាជនយកអស់បោះឯកតនាមមើលយើងមានណាស្គាល់សមាជិកយើងគេអត់ស្គាល់មួយទេដូច្នេះតបឯកតនាមគណៈបកប្រជាជន120កៅអីយកទាំងអស់គេថាអញ្ចឹងខ្ញុំថាយកទៅកាស៊ីអូពួកយើងអត់មានជាប់ខ្លួនយើងកាស៊ីអូវាគិតឲ្យហើយយកទៅខ្ញុំប្រឆាំងគណៈបកប្រជាជនហ្នឹងណាត់ប្រមោផ្ដុំតាហើយចុះបើសនាជាបោះឆ្នោតឯកតនាមបើវាបាន120មែនបើបែកណាត់ហើយខ្ញុំប្រឆាំងតែរឿងបែកអំណាចប្រឆាំងតែរឿងប្រមោផ្ដុំណាត់តាខ្ញុំមានប្រឆាំងរឿងបែកណាប្រឆាំងរឿងគណៈបកប្រជាជនណាប្រឆាំងអំមាត់ថាគេពុកអលួយបើគេឈប់ពុកអលួយអូខេខ្ញុំមានប្រឆាំងនឹងគណៈបកប្រជាជនណាខ្ញុំប្រឆាំងជាមួយនឹងអង្គើរបស់គណៈបកប្រជាជនតាអញ្ចឹងបើគណៈបកប្រជាជនឈ្នះ120កៅអីក៏យកទៅពួកតំណាងរាស្ត្រនឹងបែកអស់ហើយនាយករដ្ឋមន្ត្រីលែងគ្រប់គ្រងតំណាងរាស្ត្របាត់ហើយតំណាងរាស្ត្រទៅជាតំណាងឆន្ទៈរបស់ប្រជាពលរដ្ឋអូខេខ្ញុំឲ្យហេតុផលអញ្ចឹងឯងកាស៊ីអូគិតស្អាតតែគាត់ចេញមាត់មកបងប្អូនចុះទៅជួយឡើងចាញ់ខ្ញុំមកបងចេញហ្មងណាបើធ្វើដោយវាសនាឯងបើឯកតនាមមកគណៈបកយើងជាប់តែលោកប្រធានមួយវាសនាឯងក៏ជាប់ដែរបងប្អូនណាដូចគេយកញួរគោះក្បាលអញ្ចឹងបងប្អូនគោះចំកាល់ស្យូតាអញតើវៃ
គេទាំងអស់គ្នាទៅជែកមកព្រឹកហើយនឹងដោយសាររឿងខ្លាចធ្លាក់ហ្នឹងបានវាមិនជាប់សោះបានវាមិនព្រមត្រូវសោះដោយឲ្យឡើយមនុស្សស្រីម្នាក់អមទៅប្រុសម្នាក់វានាំមនុស្សស្រីហ្នឹងវាប្រងទៅឡើងអូតែលណាហើយមុននឹងទៅឡើងអូតែលវាហៅទៅវាលាទៅផឹកទឹកកឡុកសិនហើយស្រីហ្នឹងផឹកទឹកកឡុកហ្នឹងតោះបងទៅផ្ទះវាមិនទាន់ដល់គោដៅវាឲ្យទៅផ្ទះមិនអូនជើងចុះជើងចុះវាមិនត្រូវសោះហើយស្រីហ្នឹងថាបងជូនខ្ញុំទៅផ្ទះវិញហេអត់ទេអូនទៅផឹកទៅនេះបន្តិចទៀតអើទៅផឹកអានោះបន្តិចទៀតហើយវាមិនទាន់យប់សោះស្រីហ្នឹងថាបងឆ្អែតឲ្យជូនទៅផ្ទះអត់ទេបងខ្ញុំហៅពួកម៉ាក់ខ្ញុំមកហូអត់ទេអូនចេះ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 វាមិនត្រូវអាចំណុចមាននោះវាមិនចាំអាកលឹះវាខុសរហូតហីអាគាត់ហ្នឹងវាមិនខុសរហូតអញ្ចឹងវាអត់ទាន់ត្រូវកលឹះរបស់វាដល់គ្នាអាគេទៅចែកហ្នឹងបងប្អូនគេទៅចែកហ្នឹងគេភ័យខ្លាចបាត់កៅអីរបស់គេណាបងប្អូនដល់ពេលអញ្ចឹងគេថាឯកតនាមហ្នឹងមិនល្អទេមិនល្អហើយឯងយុទ្ធតែមែនតើយុទ្ធមិនទាន់កោតចុះខំបងបញ្យល់គេឃើញនោះគេហ្នឹងវាមិនយល់តាមពិតគេយល់ហើយបងប្អូនគេយល់ហើយប៉ិនតែគេខ្លាចធ្លាក់ខ្លួនគេបងប្អូនដល់ចុងទុយគេថាហ្មងគេថាណាបើបោះឯកតនាមគណៈបកយើងជាប់តលោកប្រធានមួយទេវាស្នាឯងក៏មិនជាប់ដែរគេថាអញ្ចឹងបែបខ្ញុំភ្ញាក់ណាគេយល់ថាអញ្ចឹងណាគេថាបែបខ្ញុំភ្ញាក់ឯងពីព្រោះមនុស្សណាក៏គិតប្រយោជន៍តខ្លួនណាគេថាអញ្ចឹងតែបែបខ្ញុំភ្ញាក់ណាឃើញប្រយោជន៍តខ្លួនបែបឈប់ណាវាទៅជាធ្វើឲ្យខ្ញុំភ្ញាក់ដឹងថាងាប់អពុអស់នេះគិតប្រយោជន៍តខ្លួនក្នុងការគិតលេខតអញ្ចឹងបានវាគិតមិនចេញសោះខ្ញុំស្រែកហ្មងបងប្អូនថាតើខ្ញុំមិនដែលបានគិតដល់រឿងខ្លួនខ្ញុំទេខ្ញុំដូចម៉ាស៊ីនមួយគេប្រើមកយកមកគិតថាតើឯកតនាមហើយសាក់មួយម៉ាត់ហ្នឹងអាណាល្អជាងគេបង្កើតម៉ាស៊ីនមួយហ្នឹងឲ្យមកគិតអញ្ចឹងរួចសាក់តែថ្មឲ្យអញមកគិតហើយមិនគិតរឿងអីទេហេតុមានអាណាធ្វើដោយវាស្នាឯងអញ្ចឹងទេបងប្អូនពិចារណាមើលអញ្ចឹងណាតែចេះតរឿងមួយទៀតបងប្អូនចេះចេះតរឿងមួយទៀតខ្ញុំថារឿងអីទៅធ្វើវាខ្ញុំថាសកម្មជនទាំងអស់នេះរឿងអីទៅធ្វើវាលោកជាវហាធ្វើដើម្បីប្រទេសជាតិទាំងអស់នេះដែរថាបើវាមិនព្រមទេឲ្យវាងាប់ទៅឲ្យវាងាប់ទៅចាំបាច់ទៅធ្វើវាចាំបាច់ទៅឲ្យលុយវាបើវាចង់ចេញវិបាកសឹកទៅប្រជុំពង្រឹងគោលចំហកុំឲ្យវាចេញអីឲ្យវាតែញើទៅរឿងអីកាលហ្នឹងឆ្លោះគ្នាបាត់ដបងហ្នឹងហ្នឹងរឿងស្អីទេគេថាយើងត្រូវទៅប្រជុំទៅអីពង្រឹងចំហកុំឲ្យពួកនឹងចាញ់ឲ្យខ្ញុំថាវាចាញ់ទៅប្រទេសជាតិរបស់វាដែរធ្វើអីទៅទៅឯងវាមិនដឹងបងប្អូនចឹងបានខ្ញុំនៅក្នុងគណៈបកសំស៊ីខ្ញុំមិនដែរសុំលឹកឆ្នោតទេតាំងពីធ្វើនយោបាយតាំងពីនៅក្នុងគណៈបកសំស៊ីមិនដែរសុំលឹកឆ្នោតទេពួកមានអារម្មណ៍ជាអ្នកជួយអត់ដែរសុំដឹងគាត់ថាម៉េចទេហោះធ្វើដូចវាស្នាឯងចឹងវាគ្មានអាណាគេមកឲ្យគេមកអោនក្បាលឲ្យស្នាឯងព្រើទេគាត់និយាយចឹងបងប្អូនចាំណាមើលហីហេបើធ្វើដូចស្នាឯងចឹងវាគ្មានអាណាគេមកអោនក្បាលឲ្យស្នាឯងព្រើទេអត់មានមនុស្សព្រើទេធ្វើដូចស្នាឯងចឹងខ្ញុំភ្ញាក់ដូចគេចោលទេបងប្អូនហេខ្ញុំមិនព្រើវាណាខ្ញុំមកធ្វើការដើម្បីប្រយោជន៍របស់វាទាំងអស់គ្នាតាខ្ញុំមិនព្រើវាណាថាប្រឆាំងគេរហូតបងប្អូនរកនឹកឃើញតែកន្លែងប្រឆាំងមកខ្ញុំនឹងថៃនឹងថៃម្សិលមួយថ្ងៃមួយបងប្អូនគេសភាខ្ញុំនៅចកាអាមេរិក3សនួរអាសនួរចុងក្រោយអាយដាមអូឡៃអូលពូខ្ញុំសុំសួរមកសនួរសមាសហសមាហរណកម្មអាស៊ានចិត្តចូលមកហើយប្រហែលថ្ងៃទៀតដាច់ឆ្នាំ2015ចូលហើយតើតាមកំណត់លពូធ្វើម៉េចឲ្យសមាឲ្យប្រទេសកម្ពុជាយើងមានព្រៀបលើគេក្នុងប្រទេសអាស៊ានទាំងអស់ខ្ញុំថាចេញមកអាកំណត់ចំលោះអាកំណត់ឆ្លោះគ្នាសឹកតែចង់លើគេហើយរួបរួមគ្នាបង្កើតសហគមន៍អាស៊ានហើយនិយាយគ្នាថាស្រឡាញ់គ្នាដូចបងប្អូនគៀកដៃគ្នាស្អីស្អីរួចនិយាយចេញមកធ្វើម៉េចឲ្យខ្មែរយើងមានព្រៀបលើគេគាត់តែចេញមកកំណត់ចំនួនចុកបើម៉ាឡេស៊ីក៏គិតអញ្ចឹងសិង្ហបុរីក៏គិតអញ្ចឹងថៃក៏គិតអញ្ចឹងសេដ្ឋកិច្ចក៏គេគ្រាន់បើជាងយើងគេឆ្លាតជាងយើងហើយគេមានចំនួនច្រើនជាងយើងទៀតតែធ្វើម៉េចឈ្នះគេអាកំណត់អញ្ចឹងបងប្អូនណាវាកៀងវាបងប្អូនកៀងបើសួរសំស៊ីសួរកឹមសខាអូគេស្អីស្អីណាគេនិយាយដើម្បីយកចិត្តប្រជាពលរដ្ឋបងប្អូននឹងមិនក្បាលខ្ញុំណាដោយថាខ្លួនយើងកើតមកសម្រាប់តែធ្វើការងារសម្រាប់ភពផែនដីអត់មានការងារសម្រាប់ភពផែនដីដោយមានអារម្មណ៍ថាងាប់ដូច្នេះគិតអីចេះតែខុសគេថ្ងៃមុនអគ្គលេខាធិការចាស់របស់គណៈបកយើងក៏ដឹងខ្ញុំឲ្យលើគេខ្ចី 5-10,000 ដុល្លារហើយវាអត់ធ្វើក្រដាសស្នាមអ្នកដតីអត់ធ្វើក្រដាសស្នាមគាត់ថាខ្ញុំស្នាមិនធ្វើអញ្ចឹងខ្ញុំថាបងមនុស្សណាឲ្យខ្ចីលុយ 5-10,000 អ្នកដតីខ្ញុំស្រឡាញ់ណាទុកចិត្តណាស់បងស្រឡាញ់ណាស់ទុកចិត្តណាស់បើអញ្ចឹងខ្ញុំចេះឲ្យខ្ចីគ្រប់គ្នាមកពីមនុស្សហ្នឹងវាមានអនុសាវរីយ៍ជាមួយគ្នាបានជាខ្ញុំឲ្យខ្ចីគាត់ថាណែត្រូវធ្វើក្រដាស់ធ្វើស្នាមទៅខ្ញុំថាធ្វើមិនកើតទេបងធ្វើមិនកើតទេដូចប្អូនបង្កើតអញ្ចឹងបើឲ្យវាទៅហើយរួចហើយហើយវាមកធ្វើក្រដាស់ធ្វើស្នាម
miền này thả mạch dừng dây khnhiệt thả mình bán cá tê cho mui khnhiệt tê bàn tay sờ lạnh khnhiệt đôi bong đôi ôn nhầm dây chân bị buộc mén á hai đập bên chẳng ao nhầm thưa đặt nam nhầm ăn chè thưa tê quạt thả nè mình kết thả kê bao tê nhầm chư hơi thả kê mình bao tê bàn tay mình đưa dương á chuồn cá mén khnhiệt bao tê khnhiệt rosi tới việc khát chẳng bán cả đặt nam nó ngay tục dương nhầm thả bởi việc khát nó ao việc chay thả mình tiệt ta nát bong chui việc tiệt ta hay mạch của tôi chắp chầm rất khnhiệt bực khnhiệt khát thôi nú bọn phụ nữ nhầm chắc tại miền cầm nết bạch ra mới kế mong nhầm thắc la tại việc bao ta bổn hãy cho bọn phụ nữ dưng rô xì tại việc khá tới mình chui khnhiệt tiết tới sổ lăng căng mong bọn phụ nữ nơi quá sổ lăng căng mong nâng thay các mà chỉ vật nâng bọn phụ nữ chắc ta kết ta khó kê chẳng tới ngày muốn bọn tê xây lăng cá kê bà chung mất à xạ cung à gì à gì kê chóng bà có tuy xa gì ở thông nằm bây tục tôi cho mùi Amerik tục tôi cho mùi Ấn Độ của Ấn Độ kê bà hát xạ cung Ấn Độ chẳng cái bậc cao thạc cũng mà gì đây bọn bà ôn hôn dây bị thạc út bà tê mùi mùi út út mong đôi đầu cô nên chẳng bọn bọn cô đầu cô hãy út cô nhóm lọ ôn chơi cô nhóm lọ chơi hà nhạc côi mơ hãy cho bà cô hãy lọ dàng nâng tăng xóa kháng út cô vì hãy cho đầu khí thử ấy á hả đầu khí thử ấy út ôi út dây bị bà tê mùi na là ông tơ thả nhóm xăm tập bài mong bọn bọn út mong bà tê nhóm miên cả ta sắc đa nụ quân lập hiếp chơi à bà tê đang ốt xong bây ta lái cái ốt đang bồn à bà tê dắt tăng miên chọc sầm mật phải không á ta tê út thà bà tê lao xoay xoay bởi nhà anh châu hôn cho mũi nhóm bà ca ta hạ cung à duyên à dí nông cho mũi nhóm bà tê lao miên cả ta sắc đa nụ quân lập hiếp bài bà tê châu được không ta hạ cung mà dí nông đai ao nhóm xong châu phong phục nhóm chơi chắc á ua cái út hồi anh vừa tơ mà anh bà trong cái tôi bằng phót kê sở rộng mắt hạ tơ ta bằng ca ta hạ cung à dí mũi ở thông kế pra biết tha bà dương nơi mà này anh dương ngóp bà dương chuốc chung khía dương rít chầm rãn tầng ọc khía chạy đại pra anh á lan mau còn dân sở rộp xịt đây mau cửa tha út bà tê khuôn anh trong cơ rồi mau kế thua xịt đây xoan thang tha đốt chân này dương trơ tay bằng ca xa hạ cung à dì mùi ở thông bì bước dương nơi mà này anh dương ngóp dương chô khía dương rít chầm rãn bọn bộ nó anh coi sạp thả tớ nhưng tha anh như tớ mà phục lô cái này anh coi sạp tớ đó là anh dùng dễ nhưng tha đằng say nơi mà này anh ngọt đó bên chắc ban bị trôi khnì hồi thái tha dương sờ lạnh khnì nơi mà này anh ngọt á hồi thái ban dương trôi khnì chậm nay khi nhom với nhá nơi mà này anh nhá đi chậm ra anh kêu khổ ông mà tiền kêu khổ ông mà gì nữa cơ đó khi nhom á có thời ta trôi cho mùi nhà anh này hai bà trôi cho mùi nhà anh đang tới á khi nhom á đôi tha bị chay cho mùi lê chơi cho mùi kê tới xe ta kêu bọc nhom á sốt tới khát có đau ก็ขยมปลอมตายปีปลุกยื่นสลันคณีโดยบองโดยโอนมันจองเอาประเทศนามวยเวียนเมียนปัญหาเตยื่นเต้าแต่ช่วยคณีตัวใบนั้นมันเนี่ยไอ้ขยมเป็นการในจำนานขยมสหการจะมวยหนึ่งเนี้ยเธอเอาประเทศบอกขยมมาสลดใส่ตะกี้คลักก็ได้ก็ขยมผมนั่งจะมวยเนี่ยไอ้นะหายกลมซัวทำเมียนมูลหายตัวไว้ทำเมียนเอาไว้กลายอัมพีสลันคณีรู้ท้ายจองใจลมเละจะได้สกจะมวยคณีเตสลังกังมังคนสลังกังสลังกังจังบานขยมลืออมคาไอ้ก้อนใหญ่ทาเยื่อจะขมาไอ้เยื่อเธอแจ้สลังขมาย่ำทาหือมะกอตำนอที่ไรมะกอตำนอที่ไรใหญ่นั่งนะบังโอนนะก็เชื่อประรดขมาได้หลงงหลงงนะอามันดึงเมียนอักเตะโดยขณีบังโอนใหญ่ไปเต้าจัดใหญ่ไปเต้าจัดมองอามันดึงอัตมาในยมโดยขณีลือคำตะขาเยื่อจะขมาไอ้เยื่อเธอแจ้ช่วยขมาโอ้ลือแต่เพียบบันนังนะบังโอนใหญ่ไปสลังนะผู้ไอ้เบียดอัตมาในยมខ្ញុំវិញខ្ញុំថាមកយើងមនុស្សដូចគ្នាយើងមនុស្សដូចគ្នាបើយើងមានយើងឲ្យគេស៊ីផងខ្លួនយើងក៏ដោយប្រទេសយើងក៏ដោយប្រជាពលរដ្ឋយើងក៏ដោយបើធ្វើខុសទៅលើគេស្បីឲ្យផងកុំកាន់ជើងតែគ្នាឯងមើលខ្ញុំវាមើលមិនឃើញពូជសាសន៍ឡើយមើលមិនឃើញព្រំដែនឡើយមើលមិនឃើញសាសនាឡើយខ្ញុំឃើញតែមនុស្សបងប្អូនខ្ញុំយល់ថាសាសនាហ្នឹងយើងដាក់តាជាតិសាសន៍យើងដាក់តាព្រំដែនយើងដាក់តាភាសាយើងដាក់តាប្រពៃណីទំនៀមទម្លាប់យើងដាក់តាដាក់វាយើងកើតមកណាធម្មជាតិមានដាក់មកជាមួយណាធម្មជាតិកើតមកតែក្ដោ3ក្លៀនបាយចង់រួមភេទងាប់ដូចគ្នាចង់សំណុកដូចគ្នាអានឹងធម្មជាតិដាក់មែនដាក់មកពួកយើងទៅខណ្ឌអានេះប្រទេសថៃអានេះខ្មែរអានេះស្អីអានោះស្អីអានេះភាសានេះអានេះប្រពៃណីយើងឆ្លោះគ្នាមនុស្សអ្នកដាក់តាដាក់តាបងប្អូនគាត់ដាក់តាក្មួយញោមខ្ញុំសួរថាក្មួយវាមូស្លីមអូនប្រុសខ្ញុំខ្មែរតកាមួយមូស្លីមកូនមកមូស្លីមក្មួយមនុស្សដូចគ្នាណាអ៊ំហើយក្មួយឯងហេតុអីបានអ៊ំហូបសាច់ជ្រូកបានក្មួយហូបសាច់ជ្រូកអត់បាន
bơ hộp ọt bán á khmuối á ôm hộp tới viết mộc mọn khmuối ai hộp tới viết mọn đôi tham nước dân dân ao xi bà lại tới viết khô ọt chẳng mọn hãy cho mạch bàn ôm hộp bán ôm còn mà nước khmuối ai còn nước thở tại hộp bán đôi khnien á khmuối hé ôm nhóm muslim hộp ọt bán thì ôm mà nước đôi khnien men tại nhóm muslim ôm và phớt ôm hộp bán chẳng ngay ai tha bình ศาสนาของคริสต์แมนขโมยปัญญาเยอะมนุษย์โดยคริสต์แมนมนุษย์โดยคริสต์แต่เฮ้มนุษย์โดยคริสต์แมนปัญญาศาสนาเซิงนี่ศาสนาเซิงคริสต์แมนขโมยแต่มนุษย์โดยคริสต์แต่เฮ้มนุษย์โดยคริสต์แมนแต่ศาสนาเซิงนี่นั่นแต่นั้นวัวแต่วัวมาถักขโมยอ่ะขโมยตู้เป้ขโมยชกไปนั่งชกไปขโมยนั่งยัยทำมาเจ๊ตำบุญดอกชนามขบเนี่ยจังอัดอันยัยได้อากำนัดขโมยเตี้ยยืงเจ็ดขมายยืงเถิดแต่เจ็ดกันเจืองขมายคือยืงยำทักกันกาเต้อะขมายนั่งขวานดักมาเต้เกเวียดนามยืงขมายอันนั่งขวานมนุษย์ดักมาเต้กาปัดนะยืงเจี๊ยมนุษย์โดยที่นี่เถิดกายุติทัวเถิดกาเพียบตรำตรึเถิดกาสนกเถิดกาบายซีโดยที่นี่ถึงอ้อยืงเจี๊ยมนุษย์โดยที่นี่เกทามาเจี๊ยมนุษย์โดยที่นี่แม่นตาเกเวียดนามยืงขมายยืงเถิดแต่เจ็ดช่วยขมายคือยืงย่อมทักขมายเวียดนามกับปัตแมนปัตไต่ปุ่ยยืงมนุษย์โดยคเนียนตาเฮ้มนุษย์โดยคเนียนแมนตาเกเวียดนามทีละน่าตาหนึ่งถ้าเวียดนามมีขมายแม่เวียดนามหันขมายเขาคเนียนแมนอายืงตาเอาตาปัตปุ่ยยืงเจ็บมนุษย์โดยคเนียนตายืงตระการยืดติดทอดโดยแต่คเนียนตายืงกับไงแมนออกเวียดนามปลุ่นเนี่ยไอ้เกี่ยวเวียดนามเต้ปีปลุ่นเนี่ยไอ้เทอมเปอร์เขาประตูไปโกนขย่อมอ่ะประเทศขมายขย่อมอ่ะเธอเขาเลือกประเทศเนี่ยไอ้กดย่อมจะช่วยได้ชั่วย่อมจะทางเวียดนามมันกุยชั่วขมายนั่นย่อมอัดเทินจังเต้ขย่อมสักกอลเฮ้คำเวียสนาเอาใจสลันขมายเลยย่อมทาสลันขวดโดยหายนุ่งอ่ะยืมเจี๊ยขมายยืมเธอแต่ใจช่วยขมายดอกย่อมทาเต้มาเลิกโดยขณีเฮ้มาเลิกโดยขณีแมนแต่อันน้องเกเวียดนามยืมขมายยืมเธอเจี๊ยกันยืมขมายบองโอนั่นเนี่ยเจ๊ขมายคางนี่ชุกนิ้งวับอ่ะจังชุกนิ้งวับเอาตะโกนยืมเธอเราหนึ่งตาอะไรจังก่อนจังนะตาอะไรยืมกึศขนมจะน้องขณียืมขมายเป็นตาจังให้เจ้าหายขมายโดยขณีตายนี่มัดหายเธอเมภูมิเมคุมเมศกเมคายเธอรัดมาไตรไอ้ยะหายก็ตะเกียบย่อปิดขมายเซ็งเซ็งนัวย่อมาเอาตะโกนหายจังขัวซ่าจังเกะขมายได้ตาเฮ้ขมายโดยคณีแมนตายแมนขัวซ่ายอมผองมาเอาตีนะบางคนมาเอาตีนะดังไส้อากำนัดจังไอ้ได้ชลวกคณีบางปอนให้กำนัดนั่งบางปอนนะบางปอนนะไปพบโลกดอกจังเจ้บางปอนซอกไงยังไปชี้กระเป๋าห้ามไงมันไงกือเมฆดอกเสียเหืองไอ้ดอกเสียเหืองพบโลกเมียนอากาศเทียดลางกับนายฮอสังเครียมนูเซรีอาพวดไกรกรอนอะไรนึกระนุ่งยี่ปีสั้นสักอันตรายเยอะยี่ปีกับปลาหอกเตอร์นะดอกเสียปั้นแต่ลางกับปลาหอกเลี้ยงไม่เกิดเลยเธอไม่เอาเมียนเปรียบเพียงเกย์มีเปรียบปะเธอไม่เอาเมียนเปรียบเพียงเกย์บ้านยี่ไปเรื่องอากาศเทียดลางกับนายประเทศอังอุตสาหกรรมนายปั้นอังกฤษยี่เธอไม่เอาโรงจักรในประเทศอังนู้ถ้ารวงจักในประเทศเกนั่งเอากัดมันทอยเตอร์ตาอันเมียนหลับบั้งยัยเธอไม่เอาชนะเกย์ปั้นไตประจุมหัวสันลูกเตียวอยู่เมียสู้เขียวเอาเขียนังปั้นขนมจัดสักเขวเขวเขวเรื่องครัวดอกหามาจันบางคนดอกหามาจันตัดดอกเรื่องต่างออกเขียบางคนตัดดอกเรื่องต่างออกเขียดอกเปลแรงกับปลาหอกแต่เกิดเธอไม่อันเลือกเกย์อันเลือกเกย์ดอกจ้องคอยอันนาชนะอันเนี้ยฉลาดอันเนี้ยคลังชนะเขายืนสาวสาวจันเกชื่อจับเตอร์ไอ้อาชื่อจับซอยปนังหายมาสู่ไอ้ท่าบัดตามตัวสนะบอโลกตาเถื่อเธอไม่เอาขมายเมียนเปรียบเลือกเกย์ขนมน้องอาเซียนนั่งยำท่าอาจิคณีเอ้ยตัวไปจ้องก็เตยมันรวยได้ปันเตยเบอร์เตยรวยจะอันเพียบแต่มามัดเตยรวยก็อันมันเพียบได้กำไรนะบางบอลอากำนัดยังกำนัดชลุกนี่ถ้าบางบอลกำนัดนั่งเกย์ก็ได้ยืมก็ได้เธอก็ทักเกย์ก็เชี่ยมันดูเกย์ก็เตยกาสิกได้สกได้จังบานบางบอลนะเป็นเลยยกใบตะลอกโกนไอ้มามัดยกใบตะลอกโกนไอ้มามัดสมัยมองโกนเกย์ก็เคลียนใบเลยเราเป็นยังเคยหยาดทมมากเวียกบางบอลเราเวียกเมียนลุยกาโกนนะบางบอลควันดับกาเกิดเธอโดยทานซัวกาบางบอลเพียมตันดับมื่นควันดับกาเขาเอาน้ำใสใสยังไปกาอะไรเกย์ไม่อาปากกูดเคลียนมองเฮ้ยพวกนัวงาไปเอาหยกบอลเจ๊ๆยันนี่กับเธอเจ๊เธอนุ่นเจ๊ดำไปประกวดขณีขยมมาบางปอนยิ้มเจี๊ยชงอนไม่บางกับเธอก้าวน้องยิ้มทางบัจีประรดกระปงตะกรอเวียดโดยืงนะโดยทางยืงแต่เลี้ยงอย่างเฟรชยืงจังแต่มือจนเจี๊ยดอ่ะเฟรชนั่งเธอไอ้บานจุยคลาไอ้จังนะให้ประปนยืงสักดัก
ครื่องอลังการตมองยุบปุ้งสดเป็นขลุ่นถ้าเจ้าไอ้พองทำไมเนี่ยฮะพองตุเลี้ยเปียฝังอุดอ่างกระปงขี้อัดใบซีนุ่งทักดาวตัวอ้อยปูอ่างอัดใบซีนุ่งดูออมองไงเวียดทับเบือเบือไปเอาลงเยื่อถ้าโอ้ออกจ่าแต่มองไอ้มันให้ไอ้พองตัวเธอมัดเนี่ยฮะให้ไอ้ดักเครื่องอลังการดักดักโยตันฝังอุดอนาคีไอ้ชะงอเนี่ยมันเอาอัดใบซีเนี่ยเอาเกี่ยคนจะเกี่ยสลดดูบักกระบาดจีกงมองไอทำไมเยอะทำไงยังมาเจ็บรอดระบายสีมาทำกายกายยางน้องมาปนเจ๊ชงอุ้ยบางคนน้อยเขาจะใหญ่เมื่อเกบใหญ่บานบางคนเยอะบานลูกกับบานนุ่งก็ปลตาจ้าก็ปลประจูเนี่ยทอดก็ปลใส่ก็ปลมาจุ่มเป็นเกนุลกจมเกลือปลจังงอยังทางงอไปเอ้ยอันเนี่ยในขนมอดีพีเกหาปูหาบองหาเกปังเรออันเนี่ยโดยติ่งจังในปั้นแต่บ่ำร้าจังปีขนมปูมาตะมองเนี่ยคือเกเมื่อเคยทายเยิ้งนั่งเวียฮอตเชียงเกไอเกเอาเยิ้งซีเกมาจะบาดตายจะบาดเจิ้งแม่นตามพัดสะพุดอุลกันเตี้ยวเช่นลูกกันเตี้ยวจ๊อกปั้นสัตว์ขนมรอขนมในรอประหยาวเจ้อันเนี้ยบันเนยมันนึ่งจังจมบันเนี้ยอันนั่งคลอดซาคลุนอันปนาเจ้ถ้าขนมลูกนี่ไอเก่านะอัดเมียนปีนาสลันอันสมอซอกบางคนเนี่ยเราเยิ้งเรียนเมื่อเราจะมาเลยชัดจังนะบางคนตื้อตรองนะกดตื้อได้บางคนตื้อตรองนะกดตื้อได้จอกบตเตอร์อย่างนึงแต่เธอมาเจอบางคนมันนึกเยอะไงยำทาหายก่อนมาเชียงอันกิทามาเจร่วมเหมือนกาเต้ร่วมเหมือนกาเต้อันทายร่วมเหมือนกาทูหายร่วมเหมือนกาได้เมียนกะไหลงวยงอปะไอ้ร่วมเหมือนกางอปะเมียนอันงอปเหมือนกาเตี้ยอะร่วมเหมือนกาเต้ต่อไปเงี้ยมางอปงอปก็เหมือนกาได้ตายกะไหลหน้าบางคนอันเนี้ยร่วมเหมือนกาเต้ร่วมกาเต้ต่อร่วมกากระทางงอปเลยงอปเหมือนกาเตี้ยหายเช่นเนี้ยมันงอเตงอเตงอมันกาเตงอมันกาเตเนี่ยบางคนเนี่ยรู้มันกาเตงอมันกาเตนะจังบางคนยังใหญ่ท่าทว่ากาจะมวยไปเจ็บรถขมายชุดกระบาลนะบางคนปิดบักคลังนะปันตายมันแมนเมียนในท่าทุบเธอเต้าถั่วเจียงอ่ะเธอเลยนะอัดถั่วจัดเตี้ยนึ่งน้องแจ๊กกระดากระหายเจ็บบางคนนะกระดากระหายเจ็บอีอัดกางเงี้ยเธอแต่เมื่อไงก็ไปกระปอกอัดบานเธอกางเงี้ยไอ้แต่เมื่อไงบางคนเมียนรอมทั้งช่อมอันดูเว้ยอยู่เว้ยไงนั่งไว้นั่งใส่นั่งเตาตะนาดอตะหามหอยจอนมึงไงนั่งกูยูมาเลยนั่งเตาตะนาเมาตะไหนมองบางบอลอาตรองนั่งปลอรอมเธอหมองจอยมาไรสังคมในรัวมันกาเตะฮะดาเปียงเงี้ยมางอบเองอบกำกาได้บ่อย่าพูดในชี้เนี้ยงอบกูอันนี้ตามจัดอะงอบกาได้รัวก็มันกางอบก็มันกาเวตเนียนะบางบอลสังคมนี้จังบ้านยำท้ากางเงี้ยช่วยมันหนึ่งกางเงี้ยช่วยไอ้สังคมบ่อยเยิ้งรีจำร้านบางบอลเชี่ยกางเงี้ยสบายคลังนะเป็นมวยฉีบบ่อยเยิ้งขมิ้นหลับใบนี่ร่วมเหมือนกันร่วมเหมือนกันร่วมมาใช่ยมเมียร้องท่าอันสบายอะบังการมาเกิดเธออ้อมนั่งเธอไอ้ว่าไงนี่อันจะเฮงกี่ตอนเธอท่าจังเลยดูเมียร้องอยู่ยุ้ยเมียร้องท่ายี่กี่ตอนเธอดูเฮงเนี่ยบังเกิดเธออ้อมอันตั้งเมียไอ้เธอได้สักไงบองโอนสมัยจริงเลยกีทัดเตียนกระดอยกาจุยนามวยกระดอยกาจุยปัดประกอบนะเตียนปัดประกอบนะคือเจียสักการมาเพียบระบอมมนุษย์เหมือนเนี้ยสักกรรมเพียบเราบอมนุษย์ดำใบบอมราเมนุษย์สังเกตนาเราปอกลวนแต่หายถัดเตียนหรือการช่วยยักบางคนก็เชื่อสักกรรมเพียบได้บอมราเอาเมนุษย์สังเกตนาปอกลวนหรือมวยอันนัดเปกหรือมวยสลังเปกช่วยตุ่มนกมันร้องช่วยปราบช่วยนี่ช่วยนุกก็เชื่อสักกรรมเพียบดำใบบอมราเมนุษย์สังเกตนาตอนนี้ยัยดำเมนุษย์สังเกตนาเกณฑ์ยัยดำสิกได้อันนัดนึงสิกได้สลังแต่หายถัดเตียนหรือการช่วยยักบางคนก็เชื่อสักกรรมเพียบบอมราเมนุษย์สังเกตนาบองโอนบองโอนสมัยจริงไหมบองโอนสมัยเคยทำประเทศมวยนั่งอ่ะเสียบตาจีเตอร์ยิบเปล่าทมสะอาดเมียนปากาเมียนไอโกนใจบ่อยเยอะเมียนกระไลเรียนเมียนไอซับครัวตายสนาใดระบอกพวกเยอะไงบองโอนเยอะเธอการเงียดทำไมบำรามันโดนสังเกตนาบ่อยเยอะซัวเยอะสบายไม่เต้บองโอนสบายไม่เต้ปัดนักสบายเชียงจุปอะไรสบายเชียงจักรตุยเลงสบายเชียงคุยเลงเบียสบายบองโอนสบายเยอะสบายปันแต่สบายขนมเพียบจีบมนุษย์ช่วยเกเอาบ้านเสร็จก็ได้สต็อกก็บางคนสบายนะกูดำเมียจังบางคนกวาดใจกาก่อนดับกาจิบกาจวบกากระดาบางคนก้นซักต่างอ่อนนั่งเวียนใหญ่ทั้งบริษัทจิตบานกาแมนแตนนะดังจิลอปันนาจับจิเนียจุยรถดึงกุยยุ่มบางคนตั้งจับท้าเนี่ยได้ขัดเนี่ยได้ขบายเนี่ยขมิ้นตักเนี่ยอันดำกาเอาก้นใจอันตัวบ้านเธอตัวบ้านนะบางคนเอาไปเธอบ้านยี่เดียร์ยำบางคนเล็บแต่ตักหมดก็จะไอ้ได้สบายแบบมนุษย์มึงบอลสบายแบบมนุษย์ดอกเป็นสบายแบบสัตว์เธอไม่เอาตะบานอันกลมจะข้อเรือนะสลับท้อนะมึงบอลรวนเนื้อขนมสังกุมจะมวยขี้เนี้ย
ปฏิเสธมวยคณีอัดผมเธอเอาไปเธอครูนเองกุยจำซีอักษรท้อบางคนอักษรท้อเราไปยังทาจังเกมขังยังบางคนจานามือสบายหนึ่งบีสบายหนึ่งอัลบายจักนาวให้เรื่องไอ้เวมันอะไรบางคนตำนาตลอดเลยแต่บางยังสบายนะยังสบายหนึ่งช่วยปฏิเสธบางยังอะไรจำนานเมียนนอนเมียนสลาเรียนเพลาทมเตยทมเมาปฏิเสธยังควัดควายเมียนเตสจอเมาเขาเฟื่อดาวชนะได้บางยังเวียบบานนะก้นใจระบายยังในกลายนาก็เคยแต่สบายมันควักบายซีกุบเนี่ยหายวิจิการเงี้ยแต่การเช่นไปกันดับได้ระบายพวกยังตาไปสบายปะนะบางคนบายคลังอ่ะสรบอวิ่งเอาไว้ได้ช่องจังยัยมาปรักนี่บางคนจังนี่ยัยเอาบางคนการตัดจังจังประช่างจะมวยอำเภอเกาะจังเรียบจอมสังคมบางยังอาสาสอมจังเพื่อการเงี้ยแต่มันบ่มราเหมือนโน้เซนเจตนาบางยังได้ตั้งเปียไตตะการมาบางคนมันได้เมียนเนี่ยนโยบายนาเธอ